ូមអនុញ្ញាតជម្រាបសួរប្រិមត្តទីគោរពនៅក្នុងកម្មវិធីដាំដើមជីវិត 130 វិទ្យុព្រៃពេញសូមអនុញ្ញាតបន្តបាទតកតងទៅនឹងការអភិវឌ្ឍខ្លួនតកតងទៅនឹងការជឿជាក់លើខ្លួនឯងគឺអនុញ្ញាតឲ្យខ្ញុំបាននិយាយតពីចំណុចទី11កាលពីម្សិលមិញនោះគឺយើងបាននិយាយពីចំណុចទី10ទៅហើយឥឡូវនេះគឺសូមអនុញ្ញាតចូលទៅដល់ចំណុចទី11ចំណុចទី11នេះបើសិនជាលោកអ្នកចង់បាននូវការអភិវឌ្ឍខ្លួនបើសិនជាលោកអ្នកចង់បាននូវជំនឿជឿជាក់លើខ្លួនឯងបើសិនជាលោកអ្នកចង់បាននូវការកសាងទំនុកចិត្តនេះគឺគេមានកលិះទី11នេះគឺឲ្យយើងហ្វឹកហាត់ឲ្យយើងហ្វឹកហាត់ទៅណាសូមជម្រាបថាគ្រប់កលិះទាំងអស់ដែលខ្ញុំបានជម្រាបជូនដល់អស់លោកអ្នកស្ដាប់ដែលខ្ញុំបានជម្រាបជូនទៅដល់ប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីរបស់យើងនេះចា៎គឺគ្រប់កលិះទាំងអស់នោះគឺជាកលិះដែលខ្លីៗតូចៗប៉ុន្តែមានន័យមែនតើដើម្បីយកទៅអភិវឌ្ឍខ្លួនដើម្បីយកទៅកសាងនូវទំនុកទុកចិត្តដល់ខ្លួនឯងនោះចា៎ម្ដងហើយម្ដងទៀតដែលខ្ញុំចង់បញ្ជាក់នឹងពីព្រោះការដែលយើងទុកចិត្តទៅលើខ្លួនឯងនេះគឺជារឿងសំខាន់ដែលមិនអាចខ្វះបានទេធ្វើឲ្យជីវិតមានទំនុកទុកចិត្តដល់ខ្លួនឯងធ្វើឲ្យយើងជោគជ័យធ្វើឲ្យជីវិតនឹងជាមនុស្សដែលឆ្លាតធ្វើឲ្យយើងនឹងជាមនុស្សដែលមានសេចក្ដីសុខចឹងហើយបានជាខ្ញុំខំប្រឹងជម្រាបនៅកលិះនីមួយទីមួយដែលខ្ញុំបានបាត់ពិសោធន៍មកដែលខ្ញុំបានហ្វឹកហាត់មកដែលខ្ញុំបានធ្លាប់បានប្រឡូកនៅក្នុងកលិះទាំង25នឹងដែលចង់យកមកបញ្ជាក់ប្រាប់ដល់ប្រិយមិត្តដើម្បីឲ្យប្រិយមិត្តទាំងគាត់រឹតតែទទួលបាននៅអីដែលថ្មីថ្មីក្នុងជីវិតរបស់គាត់នៅក្នុងការគិតរបស់គាត់ណាចា៎ចំណុចទី11បើសិនជាយើងចង់ឲ្យបាននៅការកសាងនៅទំនុកទុកចិត្តដល់ខ្លួនឯងនេះបើសិនជាយើងចង់បាននៅការទុកចិត្តដល់ជីវិតខ្លួនឯងចង់ជឿជាក់ទៅលើខ្លួនឯងហ្នឹងគឺ pretend whatever you need to be គេហៅថា pretend whatever you need to be គឺធ្វើពុតធ្វើពុតទៅលើអីដែលយើងចង់បានហ្នឹងធ្វើពុតទៅលើអីដែលយើងចង់បានហ្នឹងយើងឧបមាថាយើងអត់ជឿជាក់លើខ្លួនឯងទេ content ចាយើងអត់ជឿជាក់ទៅលើខ្លួនឯងទេក៏ប៉ុន្តែយើងធ្វើហាក់បីដូចជាយើងគឺជឿជាក់ទៅលើខ្លួនឯងចាទាំងការដើររបស់ជឿនោះគឺដើរដូចជាបុគ្គលដែលជឿជាក់ទៅលើខ្លួនឯងអញ្ចឹងចាគឺនៅពេលដែលយើងដើរនោះគឺដើរហាក់បីដូចជាបុគ្គលដែលជឿជាក់ទៅលើខ្លួនឯង100ឆ្នាំមកហើយចាគឺដើរដូចជាអ្នកដើរមែនទែនចាដើរដូចអ្នកខ្លាំងដើរដើរដូចអ្នកប្រកាសដើរដើរដូចអ្នកជោគជ័យដើរចាសម្លៀកបំពាក់របស់ជឿនការស្លៀកពាក់របស់ជឿននោះគឺស្លៀកពាក់ដូចតែអ្នកដែលគេប្រកាសស្លៀកពាក់ដូចតែអ្នកដែលជោគជ័យតែការនិយាយស្ដីរបស់ជឿនក៏ចឹងដែរគឺយើងគប្បីនិយាយតែពាក្យណាដែលជឿជាក់ទៅលើខ្លួនឯងចានិយាយដូចតែអ្នកខ្លាំងនិយាយដូចជាអ្នកប្រកាសនិយាយនិយាយដូចជាអ្នកដែលអស្ចារ្យនិយាយនៅពេលដែលយើងធ្វើបែបហ្នឹងនៅពេលដែលយើងធ្វើពុតបែបហ្នឹងគឺប្រិមិត្តចាប់ផ្ដើមសង្កេតមើលអារម្មណ៍របស់ជឿនណាអារម្មណ៍របស់ជឿននឹងប្រសើរឡើងអារម្មណ៍របស់ជឿននឹងយើងកាន់តែមានភាពជឿជាក់លើខ្លួនយើងថាវ៉ាវហេតុអីបានជាយើងធ្វើបានថាវ៉ាវហេតុអីបានជាយើងបានជាយើងខ្លាំងដល់ម្លឹងចាហេតុអីបានជាយើងជាឆ្មាសោះនេះហេតុអីបានជាយើងនៅក្បែរឆ្កែបាក់ស៊ីបានចាយើងចាប់ទុកថាវ៉ាវហេតុអីបានជាជីវិតរបស់យើងថ្មីចឹងតែពីមុនយើងគិតថាយើងជាឆ្មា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 ហេតុអីនៅពេលដែលយើងធ្វើពុតអញ្ចឹងណាធ្វើពុតជាតោធ្វើពុតជាឆ្កែបាក់ស៊ីហេតុអីបានជាយើងប្រកាយម៉េះហេតុអីបានជាយើងរងរំហេតុអីបានជាយើងមានអារម្មណ៍ល្អពីព្រោះហេតុអីជាថ្មីសម្រាប់យើងគឺចង់ឲ្យប្រិមិត្តនឹង pretend whatever you need to be បើសិនជាយើងនឹងចង់ខ្លាយទៅជាស្អីមួយចង់ខ្លាយទៅជាអ្នកគ្រូចង់ខ្លាយទៅជាលោកគ្រូមួយនៅពេលអនាគត5ឆ្នាំទៅមុខទៀតយើងហ្វឹកហាត់ខ្លួនយើងឲ្យពីឥឡូវនឹងទៅថាយើងនឹងដូចជាអ្នកគ្រូម្នាក់
ថាយើងនឹងដូចជាលោកគ្រូម្នាក់អញ្ចឹងចាបើមិនជាយើង5ឆ្នាំទៀតយើងចង់ខ្លាយទៅជាអ្នក business យើងចង់ខ្លាយទៅជាអ្នកធ្វើអាជីវកម្មមួយគឺយើងក៏បីធ្វើខ្លួនយើងពាក្យឥឡូវនឹងទៅដូចជាអ្នកដែលមានអាជីវកម្មមួយអញ្ចឹងចា៎ជាអ្នក business ជាអ្នក business មួយអញ្ចឹងនៅពេលដែលយើងធ្វើអញ្ចឹងណាកូនត្រីគឺធ្វើឲ្យយើងនឹងគុំមានអារម្មណ៍ប្លែកចា៎ធ្វើឲ្យយើងនឹងគុំមាន confidence យើងមានភាពជឿជាក់ទៅលើខ្លួនឯងមែនទែនមានកម្លាំងថាខ្ញុំនឹងអាចធ្វើជាអ្នក business ម្នាក់បានបាទចា៎គឺអាសកម្មភាពរបស់យើងយើងនឹងយល់ដល់ខ្លួនឯងអាកន្លែងហ្នឹងគឺអត់មានពីណាពយល់យើងទេគឺយើងនឹងយល់ដល់ខ្លួនឯងថាយើងនឹងកំពុងខ្លាយខ្លួនទៅជាអ្នក business ម្នាក់យើងកំពុងតែដើរទៅរកការធ្វើជាម្ចាស់អាជីវកម្មម្នាក់ហើយយើងកំពុងតែដើររកអើក៏យើងកំពុងតែដើរទៅរកថាយើងនឹងគឺជាលោកគ្រូម្នាក់ថាយើងជាអ្នកគ្រូម្នាក់ហើយប្រិមិត្តជាទីគោរពនឹងគឺជាអាចកំបាំងនៃបុគ្គលដែលជោគជ័យនឹងគឺជាអាចកំបាំងនៃបុគ្គលដែលជឿជាក់ទៅលើខ្លួនឯងនៅពេលដែលយើងធ្វើចឹងបានណានៅពេលនោះគឺយើងចាប់ផ្ដើមហ្វឹកវាឲ្យខ្លាចទៅជាទម្លាប់ហ្នឹងឯងហ្វឹកហាត់វាឲ្យខ្លាចទៅជាទម្លាប់បើមិនដូច្នេះយើងអត់បានហ្វឹកនៅពេលដែលយើងខ្លាចខ្លួនទៅជាម្ចាស់អាជីវកម្មមួយយើងនៅតែដដែលហ្នឹងឯងចា៎យើងនៅតែអត់ជឿជាក់ទៅលើខ្លួនឯងហ្នឹងឯងយើងនៅតែអត់ជឿជាក់ថាវ៉ាវហេតុអីបានជាយើងមកដល់កន្លែងនោះបានតែបើសិនជាយើងហ្វឹកហាត់ទៅឲ្យខ្លាចទៅជាទម្លាប់យើងហ្វឹកហាត់ឲ្យខ្លាចទៅជាទម្លាប់ពីព្រោះលទ្ធផលល្អទាំងឡាយពីព្រោះភាពជោគជ័យទាំងឡាយហ្នឹងវាមិនមែនដោយសារតែការវាមិនមែនដោយសារតែមានរូបមន្តទាំងអស់ហ្នឹងទេប៉ុន្តែភាពជោគជ័យទាំងឡាយហ្នឹងគឺវាជាលទ្ធផលនៃការអនុវត្តចា៎វាគឺជាលទ្ធផលនៃការអនុវត្តហ្នឹងអញ្ចឹងគឺយើងបើសិនជាយើងចង់បានស្អីហ្នឹងគឺយើងចាប់បានធ្វើពុតវាចាប់បានហ្វឹកវាដោយការធ្វើពុតវារហូតទៅដល់យើងនឹងអាចទទួលបាននូវការទម្លាប់នៃបុគ្គលបែបហ្នឹងរហូតវាខ្លាចទៅជាទម្លាប់នឹងគឺជាកម្លាំងមួយដែលចង់បញ្ជាក់ទៅដល់ប្រិមិត្តមិត្តស្នាប់ដែលកំពុងតែធ្វើការតាមដានស្នាប់នៅកម្មវិធីដាំដានជីវិតនេះគឺចង់ឲ្យប្រិមិត្តនឹងចាប់បានហ្វឹកហាត់នូវ technique ទាំងអស់ហ្នឹង technique ទី11 technique ទី11ហ្នឹងគឺយើងចាប់បានធ្វើពុតនៅអីដែលយើងចង់បានហ្នឹងគឺយើងចាប់បានហ្វឹកហាត់នូវការធ្វើពុតដោយទោះបីជាយើងអត់លុយ100ក្រាយើងធ្វើខ្លួនដូចជាអ្នកដែលមានលុយនឹងឯងយើងធ្វើខ្លួនដូចជាអ្នកដែលមានលុយនឹងឯងយើងអត់លុយហើយបើសិនជាយើងធ្វើអង្គអង្គដើរអង្គអង្គថាយើងនឹងអន់ថាយើងនឹងអត់មានលុយនៅពេលហ្នឹងអ្នកណាក៏គេមើលងាយជាងដែរចាអ្នកណាក៏គេមើលងាយអ្នកណាក៏គេអត់ឲ្យតម្លៃជាងដែរចាហើយមិនត្រឹមតែគេមិនឲ្យតម្លៃជាងទេសំបីតែខ្លួនឯងណាប្រិមិត្តសំបីតែខ្លួនឯងនេះក៏មើលងាយខ្លួនឯងដែរកុំថាឡើយអ្នកដទៃសំបីតែខ្លួនឯងហ្នឹងក៏មើលងាយខ្លួនឯងដែរប្រហែលដូច្នោះហើយគឺចង់ជំរាបទៅដល់លោកអ្នកស្ដាប់ហ្នឹងគឺឲ្យយើងហ្វឹកហាត់អញ្ចឹងយើងហ្វឹកហាត់អញ្ចឹងយើងអត់បាយហូបមែនក៏ប៉ុន្តែយើងហ្វឹកហាត់ថាយើងនឹងគឺជាមនុស្សដែលមានបាយហ្នឹងនៅពេញកាពះហើយគឺឲ្យយើងហ្វឹកហាត់បែបហ្នឹងឲ្យហ្វឹកហាត់រៀនហ្វឹកបែបហ្នឹងទោះបីជាអ្នកដទៃណាមិនជឿយើងក៏ដោយទោះបីជាអត់មានឆ្កែអង្គេស៊ីមួយក្បាលមិនជឿយើងក៏ដោយគឺយើងត្រូវតែជឿខ្លួនយើងនឹងឯងអ្នកដទៃប្រាប់ថាយើងជាមនុស្សអន់យើងជាមនុស្សដែលមិនប្រកែកយើងមិនអាចខ្លាចទៅជាអ្នកដឹកនាំបានទេយើងមិនអាចខ្លាចទៅជាម្ចាស់អាជីវកម្មបានទេយើងមិនអាចខ្លាចទៅជាលោកគ្រូយើងមិនអាចខ្លាចទៅជាអ្នកគ្រូម្នាក់ដ៏ល្អបានទេអើទោះបីជាអ្នកដទៃមិនជឿយើងក៏ដោយប៉ុន្តែយើងត្រូវតែជឿលើខ្លួនយើងនឹងគឺជាចំណុចទី10ចំណុចទី12ដើម្បីឲ្យយើងបានខ្លាចខ្លួនទៅជាមនុស្សម្នាក់ដែលទុកចិត្តលើខ្លួនយើងណាកូនត្រេនចាចំណុចដែលសំខាន់បំផុតនឹងគឺយើងត្រូវតែរក្សានៅការព្យាយាមរបស់យើងការតែខិតខ្វាយយើងចំណុចទី12បើសិនជាយើងចង់បាននូវការទុកចិត្តឲ្យជីវិតឲ្យជីវិតខ្លួនយើងនេះបើសិនជាយើងចង់ឲ្យមានការទុកចិត្តលើជីវិតរបស់ខ្លួនយើងនេះគឺយើងត្រូវតែរក្សានៅសេចក្តីព្យាយាមនៅសេចក្តីព្យាយាមរបស់យើងខ្ញុំបានសង្កេតឃើញមនុស្សយ៉ាងច្រើននៅពេលដែលគាត់ធ្វើអីមួយហ្នឹងគឺគាត់ហាក់បីដូចជាធ្វើលេងលេងនៅពេលដែលយើងធ្វើលេងលេងណាកន្ត្រែងគឺយើងអត់ដឹងអំពីអានុភាពនៃការជឿទុកចិត្តលើខ្លួនឯងទេនៅពេលដែលយើងធ្វើលេងលេង
គឺសុំឲ្យមិត្តអ្នកស្ដាប់ទាំងឡាយដែលកំពុងតែធ្វើការតាមដានស្ដាប់នៅកម្មវិធីរបស់យើងនេះចា៎គឺឲ្យចាប់ផ្ដើមកសាងនៃការធ្វើមែនតើអាគឺការធ្វើឲ្យអស់ពីសមត្ថភាពរបស់យើងការធ្វើឲ្យអស់ពីលទ្ធភាពរបស់យើងលទ្ធភាពរបស់យើងមានប្រប៉ុណ្ណាគឺយើងធ្វើអស់ពីលទ្ធភាពរបស់យើងសមត្ថភាពរបស់យើងមានប្រប៉ុណ្ណាគឺយើងធ្វើឲ្យអស់ពីសមត្ថភាពរបស់យើងតាមពិតបើសិនជាយើងធ្វើអស់ពីសមត្ថភាពរបស់យើងធ្វើអស់ពីលទ្ធភាពរបស់យើងណាយើងនឹងដឹងថាវ៉ាវហេតុអីក៏យើងប្រកែម៉េះហេតុអីក៏សមត្ថភាពរបស់យើងនឹងគឺល្អម៉េះហេតុអីបានជាយើងមានលទ្ធភាពមកដល់កន្លែងនេះហេតុអីបានជាមនុស្សយើងនឹងប្រកែហេតុអីបានជាមនុស្សយើងនឹងខ្លាំងម៉េះនៅពេលនេះក៏យើងជួចលើសមត្ថភាពរបស់យើងតែម្ដងអស់លោកអ្នកស្ដាប់ជាទីគោរពនៅពេលដែលយើងធ្វើអីមួយណាយើងកុំចោះចាញ់ងាយងាយចាយើងអត្តចរិតរបស់អ្នកដឹកនាំអត្តចរិតរបស់មនុស្សជោគជ័យអត្តចរិតរបស់មនុស្សខ្លាំងអត្តចរិតរបស់មនុស្សប្រកែនោះគឺខំមិនលែងខំមិនលែងខំមិនលែងពាក្យថាខំមិនលែងនោះគឺជាអត្តចរិតមួយដែលមានសេចក្តីជាជំនខ្លាំងខ្លាជាទីបំផុតគឺមិនចោះចាញ់ងាយទេអត្តចរិតបែបនោះគឺបុគ្គលនោះគឺទទួលបានជោគជ័យហើយអត្តចរិតបុគ្គលបែបនោះគឺជាមនុស្សដែលមានភាពជឿជាក់ជាងគេបំផុតនៅពេលមិត្តនៅពេលដែលមិត្តចាប់បានធ្វើអីមួយអស់ពីសមត្ថភាពធ្វើអីមួយដោយយករូបមន្តតែខំម្នាក់ធ្វើអីមួយក៏ខំម្នាក់ខំម្នាក់រហូតដល់ទទួលបានជោគជ័យហ្នឹងណាចាគឺនៅពេលដែលយើងហ្វឹកហាត់អត្តចរិតបែបហ្នឹងគឺការទុកចិត្តលើខ្លួនឯងជំនឿជឿជាក់លើខ្លួនឯងហ្នឹងក៏វាអណ្ដែតឡើងចាជំនឿជឿជាក់លើខ្លួនឯងហ្នឹងក៏វាអណ្ដែតឡើងអណ្ដែតឡើងអណ្ដែតទៅស្ដាប់គេស្ដាប់ដោយយកចិត្តទុកដាក់ជាទីបំផុតធ្វើការជាមួយគេនឹងធ្វើការដែលយកចិត្តទុកដាក់ជាទីបំផុតនិយាយឲ្យគេស្ដាប់នឹងគឺនិយាយដែលយកចិត្តទុកដាក់ជាទីបំផុតនៅពេលដែលយើងរៀនធ្វើអីមួយឲ្យអស់ពីសមត្ថភាពរបស់យើងរៀនធ្វើអីមួយឲ្យអស់ពីលទ្ធភាពរបស់យើងឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តកម្លាំងជីវិតរបស់យើងនៅពេលនេះគឺអភិភិជ្ជៈលើខ្លួនឯងវាអណ្ដែតមកដោយអត្តនោមតែម្ដងព្រោះមិនមិនចាំថាអូតើខ្ញុំប្រឹងធ្វើម៉េចទៅដើម្បីឲ្យមានភាពជឿជាក់លើខ្លួនឯងតើខ្ញុំត្រូវធ្វើម៉េចបងមួយទេកូនប្រែតើខ្ញុំត្រូវធ្វើម៉េចមិនចាំបាច់ចាំសួរអញ្ចឹងឯងខំប្រឹងធ្វើអស់ពីសមត្ថភាពខំប្រឹងធ្វើអស់ពីលទ្ធភាពរបស់យើងធ្វើខំប្រឹងធ្វើអស់ពីកម្លាំងកាយកម្លាំងចិត្តរបស់យើងនៅពេលហ្នឹងគឺអាភាពជឿជាក់លើខ្លួនឯងហ្នឹងគឺវាកើតឡើងមកចាមានកន្លឹះមួយកូនប្រែចាបងអ្នកឈ្នះណាគឺចាញ់ច្រើនជាងអ្នកចាញ់ទៅទៀតអ្នកឈ្នះនឹងគឺចាញ់ច្រើនជាងអ្នកចាញ់តម្រាំតែគាត់បានឈ្នះពិតប្រាកដនឹងគាត់ចាញ់មួយច្រើនដងទៅហើយប៉ុន្តែដល់ពេលអ្នកចាញ់នឹងគាត់ចាញ់តែម្ដងពីរដងនឹងគឺគាត់ឈប់គាត់បោះបង់ចោលយកលេខកុនត្រេចាដូចជាលោកហុងដាអញ្ចឹងចាលោកហុងដាប្រិមិត្តជាទីគោរពស្គាល់ហើយថាគាត់គឺជាជនជាតិជប៉ុនហើយអ្នកណាក៏ស្គាល់ហុងដាដែរទាំងឡានទាំងម៉ូតូដែលយើងប្រើប្រាស់រាល់ថ្ងៃនេះគឺចេញមកពីក្រុមហ៊ុនរបស់ហុងដានឹងឯងហុងដានឹងគឺជាមនុស្សដែលជោគជ័យបំផុតដែរគាត់ជាជនជាតិជប៉ុនមួយរូបដែរដែលគាត់ប្រកាយមែនទែនគាត់ធ្វើឡានគាត់ធ្វើម៉ូតូបានហើយមានមនុស្សជាច្រើនដែលគេអបអរសាទរគាត់នៅស្នាដៃរបស់គាត់នៅភាពជោគជ័យរបស់គាត់ហើយគេបាននិយាយថាហុងដាលោកពិតជាអស្ចារ្យណាស់លោកពិតជាប្រកែណាស់លោកពិតជាជោគជ័យណាស់ក្នុងឆាកជីវិតរបស់គាត់របស់លោកហុងដាបានឆ្លើយថាម៉េចឯងកុនត្រេហុងដាឆ្លើយថាតាមពិតអ្នកទាំងឡាយឃើញភាពជោគជ័យរបស់ខ្ញុំតែមួយឯងក៏ប៉ុន្តែភាពបរាជ័យរបស់ខ្ញុំរាប់រយទៀតណោះដែលលោកអ្នកអត់បានដឹងនេះចា៎យល់ឯងកុនត្រេយល់ឯងយល់គឺកាលៃទាំងនោះដែលចង់ទាញទៅលើកន្លឹះមួយដែលនាំឲ្យអស់លោកអ្នកដែលកំពុងតែតាមដានស្ដាប់នៅតាមវិធីរបស់យើងនេះឲ្យដឹងថាបុគ្គលដែលឆ្នះនោះគឺចាញ់ច្រើនជាងអ្នកដែលចាញ់គឺយើងត្រូវតែយករូបមន្តនឹងចូលទៅគិតដើម្បីឲ្យខ្លួនយើងនឹងគឺមានចិត្តសាស្ត្រអ្នកឆ្នះឡើងចាយករូបមន្តនឹងទៅគិតដើម្បីឲ្យជីវិតរបស់យើងនឹងគឺមានការទុកចិត្តលើខ្លួនឯងឡើងអ្នកឆ្នះចាញ់ច្រើនជាងអ្នកចាញ់ចាអ្នកឆ្នះចាញ់ច្រើនជាងអ្នកចាញ់បើសិនជាយើងលះបង់ណាបើសិនជាយើងខំហើយលែងខំហើយលែងហើយបើសិនជាយើងបរាជ័យហើយលែងណា
គឺអតចរិតបែបហ្នឹងគឺយើងប្រកាសជាមិនអាចទទួលបានជោគជ័យបានទេបាទស្វាគមន៍ត្រឡប់វិញនៅក្នុងកម្មវិធីដាំដើមជីវិត 103 វត្ថុព្រៃពេញគឺកម្មវិធីរបស់យើងគឺសូមអនុញ្ញាតបន្តមិញគឺយើងនិយាយអំពីចំណុចទី12ហ្នឹងចា៎ដែលចង់បានឲ្យខ្លាយទៅជាបុគ្គលដែលមានទំនុកទុកចិត្តលើខ្លួនឯងចា៎គឺត្រូវតែฝึกหัดในการធ្វើអស់ពីសមត្ថភាពឲ្យអស់ពីលទ្ធភាពឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តរបស់យើងចា៎ដូចដែលយើងបាននិយាយថាអ្នកឈ្នះនឹងគឺចាញ់ច្រើនជាងអ្នកដែលចាញ់ទៅទៀតចា៎ចំណុច1ចំណុច1ទៀតនឹងគឺអ្នកដែលជោគជ័យណា content អ្នកដែលមានជំនឿជឿជាក់លើខ្លួនឯងនឹងគេធ្វើអីគឺគេអត់ដែរបោះបង់ទេហើយអ្នកដែលបោះបង់នឹងគឺជាអ្នកដែលអត់ជោគជ័យនឹងឯងអ្នកដែលបោះបង់នឹងគឺជាមនុស្សដែលអត់មានជំនឿជឿជាក់លើខ្លួនឯងទាំងឯងអញ្ចឹងគឺចាប់ផ្ដើមចាប់ផ្ដើមប្រាប់ខ្លួនយើងរាល់ថ្ងៃចាប់ផ្ដើមប្រាប់ខ្លួនយើងចាប់ផ្ដើមសូត្រទៅលើខ្លួនយើងដូចតែមូតសាអញ្ចឹងថាខ្ញុំជឿខ្ញុំអាចធ្វើបានខ្ញុំជឿខ្ញុំអាចធ្វើបានខ្ញុំមានជំនឿថាខ្ញុំអាចខ្ញុំមានជំនឿថាខ្ញុំអាចខ្ញុំជឿថាខ្ញុំអាចនៅពេលដែលយើងចាប់ផ្ដើមប្រាប់ខ្លួនយើងចឹងរាល់ថ្ងៃគឺយើងនឹងទៅខ្លាចយើងនឹងខ្លាចខ្លួនទៅជាបុគ្គលដែលមានជំនឿសូមចូលត្រឡប់មកវិញទៅលើចំណុចទី13ចា៎ណ៎ចំណុចទី13ហ្នឹងគឺជាកម្លឹះថ្មីមួយទៀតដែលប្រិមិត្តកាន់តែមានកម្លឹះច្រើនទៅច្រើនទៅហើយក្នុងការអភិវឌ្ឍខ្លួននៅក្នុងការកសាងនៅទំនុកទុកចិត្តឲ្យខ្លួនហ្នឹងគឺកាន់តែមានច្រើនទៅច្រើនទៅហើយហើយសូមជម្រាបថាទោះបីជាមានកម្លឹះប្រមាណកម្លឹះក៏ដោយទោះបីជាកម្លឹះច្រើនចឹងណាក៏ដោយតែបើសិនជាប្រិមិត្តអត់យកទៅអនុវត្តនេះបើសិនជាប្រិមិត្តអត់យកទៅហ្វឹកនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងក៏អាកម្លឹះទាំងអស់ហ្នឹងក៏វាអត់ប្រយោជន៍ដែរអញ្ចឹងគឺនៅពេលដែលប្រិមិត្តបានដឹងអំពីកម្លឹះពី1ទៅ1ពី1ទៅ1រហូតដល់25នេះគឺសូមឲ្យប្រិមិត្តអ្នកស្ដាប់ហ្នឹងសូមឲ្យបងប្អូនអ្នកស្ដាប់ហ្នឹងគឺយកទៅហ្វឹកហាត់ក្នុងជីវិតប្រចាំថ្ងៃចំណុចទី13ហ្នឹងគឺឲ្យតម្លៃដល់ខ្លួនឯងគ្រប់ពេលគ្រប់ស្ថានភាពទាំងអស់រៀនឲ្យតម្លៃខ្លួនឯងគ្រប់ពេលគ្រប់ស្ថានភាពទាំងអស់មិនថាពេលណាណាមិនថាពេលណាទេគឺយើងតែងតែឲ្យតម្លៃខ្លួនយើងនៅពេលដែលយើងចូលបន្ទប់ទឹកក៏ដោយយើងប្រាប់តែខ្លួនយើងនឹងគឺជាមនុស្សដែលអស្ចារ្យគឺជាមនុស្សដែលមានតម្លៃគឺជាមនុស្សដែលប្រសើរមែនទែនគឺជាមនុស្សដែលជោគជ័យមែនទែនគឺជាមនុស្សដែលត្រូវបានគេស្រឡាញ់មែនទែនគឺជាមនុស្សដែលគួរឲ្យស្រឡាញ់គួរឲ្យគោរពមែនទែនគឺឲ្យតម្លៃខ្លួនឯងចា៎ទោះបីជានៅក្នុងកលៈទេសៈបែបណាក៏ដោយទោះបីជានៅក្នុងស្ថានភាពទោះបីជាយើងជួបជាមួយនឹងទេវតាក៏ដោយទោះបីជាយើងជួបជាមួយអ្នកធំក៏ដោយទោះបីជាយើងជួបជាមួយអ្នកក្រជួបជាមួយនឹងអ្នកខ្លាំងជួបជាមួយអ្នកបកែប្រពន្ធណាក៏ដោយគឺគ្រប់ពេលទាំងអស់ហ្នឹងគឺយើងប្រាប់ថាខ្លួនយើងបកែយើងប្រាប់ថាខ្លួនយើងបកែយើងប្រាប់ថាខ្លួនយើងល្អនៅពេលដែលយើងគិតបែបណាគឺយើងបានផ្លែផ្កាបែបនឹងឯងនៅពេលដែលយើងគិតថាយើងអន់នៅពេលដែលយើងគិតថាយើងអន់ជាងគេហ្នឹងគឺយើងនិយាយជាមួយគេហ្នឹងអត់ជឿជាក់ទេយើងដឹងហើយថានៅពេលដែលប្រិមិត្តប្រកាសជាមានដែលកំពុងស្ដាប់នេះប្រកាសជាមានបទពិសោធន៍ច្រើនណាស់នៅពេលដែលយើងជួបជាមួយទាំងគេណាកូនត្រែននៅពេលដែលយើងជួបជាមួយទាំងអ្នកដែលធំធំអ្នកដែលជោគជ័យអ្នកដែលប្រកែណាយើងញ័រមែនទេចាញ័រភ័យមែនតើញ័រភ័យណានៅពេលដែលយើងជួបជាមួយទាំងលោកថាកែរបស់យើងនៅពេលដែលយើងជួបជាមួយទាំងមីរបស់យើងយើងដូចមានអារម្មណ៍ថាជាចាញ់ព្រៀបគាត់ទៅមែននេះចាអត់ហ៊ាននិយាយដូចចង់ញ័រជើងយកជើងខ្ញុំញ័រមែនទេបាទយើងដូចញ័រណាចាហើយយើងនិយាយទៅក៏ដូចជាចាញ់ព្រៀបគេដែរចាមូលហេតុអីដោយសារតែយើងខ្វះការជឿជាក់លើខ្លួនឯងដោយសារតែយើងខ្វះការជឿជាក់លើខ្លួនឯងហើយយើងឲ្យតម្លៃគេចាយើងឲ្យតម្លៃទៅលើដៃគូរបស់យើងនេះយើងឲ្យទៅលើដៃគូរបស់យើងថាដៃគូរបស់យើងខ្លាំងដៃគូរបស់យើងជោគជ័យដៃគូរបស់យើងនឹងអស្ចារ្យដៃគូរបស់យើងនឹងប្រកែ
អកលៃនឹងហេតុដែលធ្វើឲ្យយើងនឹងគឺមើលឃើញខ្លួនយើងនឹងក្នុងផ្លូវអវិជ្ជមានចា៎យើងមើលឃើញខ្លួនរបស់យើងនឹងជាមនុស្សអន់យើងមើលឃើញខ្លួនរបស់យើងនឹងជាមនុស្សតែមិនប្រសើរហើយដល់ពេលអញ្ចឹងយើងចូលទៅនិយាយជាមួយគេយើងអត់ជោគជ័យទេចា៎ហើយមិនត្រឹមតែធ្វើឲ្យយើងនឹងបរាជ័យទេថែមទាំងដៃគូរបស់យើងនឹងគេមើលងាយជាងទៀតគេអាចវាយតម្លៃយើងឃើញទៀតចា៎គេអាចវាយតម្លៃយើងថាយើងនឹងជាមនុស្សតែគ្មានការជឿជាក់លើខ្លួនឯងយើងនឹងគឺជាមនុស្សដែលត្រូវបានគេស៊ីយើងនឹងជាមនុស្សដែលអាចយកភាពលើគេអាចយកភាពលើយើងបានយើងនឹងគឺជាមនុស្សដែលគេអាចស៊ីបានគេគិតអញ្ចឹងចា៎អញ្ចឹងហើយបានជាចង់ជម្រាបទៅដល់មិត្តអ្នកស្ដាប់នេះគឺជាចាប់ផ្ដើមជឿជាក់លើខ្លួនយើងឡើយចាប់ផ្ដើមឲ្យតម្លៃគ្រប់ពេលវេលាគ្រប់ស្ថានភាពជួបជាមួយមនុស្សណាក៏ដោយគឺយើងត្រូវតែឲ្យតម្លៃលើខ្លួនយើងជួបជាមួយនឹងព្រះសង្ឃក៏ដោយជួបជាមួយនឹងអ្នកធំណាក៏ដោយទោះបីជាជួបជាមួយនឹងអ្នកតូចណាក៏ដោយទោះបីជាជួបជាមួយអ្នកបកាយអ្នកជោគជ័យប៉ុណ្ណាក៏ដោយគឺយើងឲ្យតម្លៃជើងឲ្យតម្លៃខ្លួនយើងថាមានបន្ទុកពេញពេញតែម្ដងថាយើងជាមនុស្សដែលបកាយយើងជាមនុស្សដែលខ្លាំងគ្រប់កលៈទេសៈគ្រប់ពេលវេលាគ្រប់ស្ថានភាពគ្រប់មនុស្សទាំងអស់យើងត្រូវតែឲ្យតម្លៃលើខ្លួនយើងនៅពេលដែលយើងកាន់អារម្មណ៍បែបនឹងបាននៅពេលដែលយើងហ្វឹកនៅអារម្មណ៍បែបនឹងបាននៅពេលដែលយើងហ្វឹកនៅចិត្តសាស្ត្របែបនឹងបាននៅពេលនឹងគឺយើងជាមនុស្សដែលមានការជឿជាក់លើខ្លួនឯងជាទីបំផុតយើងជាមនុស្សដែលមានជោគជ័យជាទីបំផុតនៅក្នុងឆាកជីវិតរបស់យើងហើយពេលមិត្តចាប់បានហ្វឹកកណ្ដឹងទៅពេលមិត្តចាប់បានសប្បាយចាប់បានរីករាយចាប់បានពុះពេញទៅដល់កម្លាំងពុះពេញទៅដល់ធម៌ពុះពេញទៅដល់អីដែលសុខថានៅក្នុងជីវិតរបស់យើងសូមត្រឡប់ចូលទៅក្នុងប្រធានបទរបស់យើងវិញហ្នឹងគឺតកតងទៅនឹងចំណុចទី14មិញយើងនិយាយអំពីចំណុចទី13មកហើយឥឡូវនេះគឺចូលទៅដល់ចំណុចទី14នៃការហ្វឹកហាត់ឲ្យជីវិតរបស់ជីងនេះនៃការហ្វឹកហាត់ឲ្យចិត្តរបស់ជីងនេះឲ្យអារម្មណ៍របស់ជីងនេះទទួលបាននៅការទុកចិត្តចំពោះខ្លួនឯងចំណុចទី14ហ្នឹងគឺយើងគឺគេឲ្យហ្វឹកនៅការក្រោកឈរខ្ពស់ខ្ពស់ឲ្យជីងនឹងក្រោកឈរឲ្យខ្ពស់ឡើងឈរឲ្យត្រង់ណ៎ឈរឲ្យត្រង់ឡើងឲ្យរាងកាយរបស់ជីនឹងត្រង់ឡើងប្រិមិត្តការដែលយើងធ្វើឲ្យរាងកាយរបស់ជីនឹងត្រមត្រមធ្វើឲ្យរាងកាយរបស់ជីនឹងអន់អន់ធ្វើឲ្យរាងកាយរបស់ជីនឹងត្រូនត្រោការដែលឲ្យរាងកាយរបស់ជីអញ្ចឹងចិត្តរបស់ជីនឹងក៏វាទៅតាមនឹងដែរតែបើសិនជាយើងចេញមកឈរឡើងត្រង់ខ្លួនចង្ងឹងចង្ងាំងនៅពេលដែលយើងចេញមកឲ្យត្រង់ឈរឲ្យត្រង់និយាយឲ្យត្រង់កាយវិការរបស់យើងឲ្យត្រង់នៅពេលហ្នឹងគឺយើងចាប់ផ្ដើមឃើញនៅអារម្មណ៍របស់យើងឃើញនៅចិត្តរបស់យើងចាប់ផ្ដើមមានភាពជឿជាក់លើខ្លួនឯងចា៎អាហ្នឹងវាជាធម្មជាតិតែម្ដងពេលមិត្តវាជាធម្មជាតិតែម្ដងប៉ុន្តែយើងអត់ដឹងអំពីកលិះទាំងអស់ហ្នឹងដល់ពេលយើងអត់ដឹងអំពីកលិះទាំងអស់ហ្នឹងយើងមិនដឹងជាហ្វឹកហាត់បែបម៉េចតែប្រិមិត្តមានឱកាសល្អមានភ័ព្វល្អមានសំណាងល្អតែមានកម្មវិធីដំដំជីវិតនេះដើម្បីឲ្យប្រិមិត្តនឹងចាប់ផ្ដើមយល់អំពីតម្លៃនៃការហ្វឹកហាត់នៅក្នុងរាងកាយរបស់យើងថាអាភិបជោគជ័យទាំងឡាយអាភិបជឿជាក់ទាំងឡាយនៅក្នុងជីវិតរបស់យើងនេះអាភិបខ្លាំងទាំងឡាយនៅក្នុងជីវិតរបស់យើងនេះអាធម្មពលទាំងឡាយកម្លាំងទាំងឡាយនៅក្នុងជីវិតរបស់យើងនេះគឺយើងមិនបាច់ចាំទៅរកនៅខាងក្រៅគឺយើងរកដោយការហ្វឹកហាត់នៅក្នុងជីវិតរបស់យើងបានចា៎ចំណុចទី14ហ្នឹងគឺឲ្យយើងឈរឲ្យខ្ពស់ឡើងចា៎នៅពេលដែលយើងឈរឲ្យខ្ពស់ឈរឲ្យត្រង់ឲ្យចង្ការរបស់យើងខ្ពស់បន្តិចឲ្យចង្ការរបស់យើងណាចា៎ក៏ត្រេនសាក់ហ្វឹកហាត់មើលនៅពេលដែលយើងឈរឲ្យត្រង់អញ្ចឹងណាហើយយើងដាក់ចង្ការរបស់យើងឲ្យខ្ពស់បន្តិចណាគឺមានអារម្មណ៍បែបមិនដែរគឺមានអារម្មណ៍ថាស្លាស់ខ្លួនហ្មងដូចជាមាន freedom មានសេរីភាពនៅក្នុងរាងកាយរបស់យើងចា៎យើងស្លាស់ខ្លួនហើយយើងដូចជាមានអារម្មណ៍ថាយើងជឿជាក់លើខ្លួនឯងថែមទៀតនឹងហើយគឺជាកំណឹះមួយដែលធ្វើឲ្យជីវិតរបស់យើងទទួលបានភាពជឿជាក់លើខ្លួនឯងប្រិមិត្តជាទីគោរពនៅពេលដែលយើងឈរឲ្យត្រង់ឲ្យចង្ការរបស់យើងខ្ពស់បន្តិចនៅពេលដែលយើងដើរឲ្យត្រង់
ចា៎បើឲ្យត្រង់ហើយមើលអារម្មណ៍របស់ជើងមើលចិត្តរបស់ជើងនេះយើងនឹងឃើញអារម្មណ៍របស់ជើងយើងនឹងមើលឃើញចិត្តរបស់ជើងនឹងខ្លាំងខ្លាជាងមុនចា៎យើងនឹងមើលឃើញជីវិតរបស់ជើងនឹងខ្លាំងខ្លាជាងមុនយើងនឹងមើលឃើញនៅវិញ្ញាណរបស់ជើងយើងនឹងមើលឃើញជីវិតរបស់ជើងនឹងដូចមានកម្លាំងខ្លាំងជាងមុនមានទម្ងន់មានធម៌ពលខ្លាំងជាងមុនមែនតើចាប់ផ្ដើមហ្វឹកហាត់អានឹងចាប់ផ្ដើមគ្រោកឈរឲ្យត្រង់ឡើងកុំធ្វើអង្គអង្គកុំធ្វើអន់អន់ចាប់ផ្ដើមយកចង្ការរបស់ជើងនឹងឲ្យខ្ពស់បន្តិចឡើងចាប់ផ្ដើមដោះឲ្យត្រង់ឡើងចាប់ផ្ដើមហ្វឹកហាត់អារាងកាយរបស់ជើងនេះនៅពេលដែលយើងយកដៃកូនខ្នះយើងគិតច្រើនដែរមែនទេកូនត្រែងនៅពេលដែលយើងយកដៃរបស់យើងទៅស្ទុំនឹងចង្ការរបស់យើងនេះនៅពេលហ្នឹងគឺយើងចាប់ប្រាំគិតច្រើនយើងចាប់ប្រាំគិតថាយើងអន់ដែរមែនទេប៉ុន្តែនៅពេលដែលយើងចេញនៅពេលដែលយើងចេញមកចងៀងចងាងនៅពេលដែលយើងចេញមកស្រឡាញ់ខ្លួនយើងនៅពេលដែលយើងចេញមកដោតដោយត្រង់ឲ្យចង្ការរបស់យើងត្រង់បន្តិចនៅពេលដែលយើងសម្ដែងកាយវិការថាយើងជឿជាក់លើខ្លួនឯងនៅពេលហ្នឹងជីវិតរបស់យើងកាន់តែមានភាពជឿជាក់លើខ្លួនឯងជីវិតរបស់យើងកាន់តែជឿជាក់លើជីវិតរបស់យើងថាយើងកំពុងតែដើរទៅរកភាពជោគជ័យថាយើងជាមនុស្សដែលប្រកាយយើងជាមនុស្សដែលអស្ចារ្យហើយចា៎នឹងហើយគឺជាកលឹះទី14ដែលខ្ញុំជម្រាបប្រាប់ដល់ប្រិមិត្តដែលខ្ញុំធ្វើបទបង្ហាញដល់ប្រិមិត្តទាំងឲ្យប្រិមិត្តទាំងចាប់បានជុកអានឹងទៅហ្វឹកហាត់នឹងគឺជាចំណុចទី15ចា៎អនុញ្ញាតឲ្យខ្ញុំបាននិយាយអំពីចំណុចទី15ទៀតអាឡ័យនឹងគឺការហ្វឹកហាត់កាន់តែច្រើនទៅច្រើនទៅហើយដល់សូមឲ្យប្រិមិត្តទាំងអស់នឹងគឺយកកលឹះមួយមួយនឹងទៅហ្វឹកហាត់ហើយខ្ញុំធានាតែម្ដងនៅពេលដែលប្រិមិត្តយកកលឹះនឹងទៅហ្វឹកហាត់ណាគឺប្រិមិត្តប្រកាសជាមានការជឿជាក់លើខ្លួនឯងយ៉ាងពេញទំហឹងប្រិមិត្តប្រកាសជាទទួលបានជោគជ័យនៅក្នុងការបញ្ជាខ្លួនឯងនឹងយ៉ាងពេញទំហឹងប្រិមិត្តប្រកាសជាមានអារម្មណ៍ថាវ៉ាវហេតុអីក៏មានកលឹះល្អល្អអញ្ចឹងហេតុអីក៏ខ្ញុំតាំងពីដើមមកនេះតាំងពីអាយុ10ឆ្នាំមករហូតដល់អាយុ20 30ឆ្នាំ40ឆ្នាំនេះហេតុអីគាត់ខ្ញុំអត់ដែរស្គាល់អំពីកលឹះទាំងអស់នោះឥឡូវគឺយើងស្គាល់ហើយគឺយើងចាប់តាមហ្វឹកហាត់គ្រប់កន្លែងទាំងអស់ហ្វឹកហាត់គ្រប់វិនាទីទាំងអស់សំបីតែការញ៉ាំបាយរបស់យើងសំបីតែការហូបទឹករបស់យើងសំបីតែកន្លែងធ្វើការរបស់យើងសំបីតែការនិយាយរបស់យើងសំបីតែទៅកន្លែងណាក៏បានដែរចុះកន្លែងណាក៏បានគឺយើងចាប់តាមយកកលឹះទាំងអស់នោះចាប់តែហ្វឹកហាត់នៅពេលហ្នឹងគឺប្រិមិត្តប្រកាសជាតវ៉ាវហេតុអីក៏យើងល្អប៉ុណ្ណឹងចា៎ហេតុអីក៏យើងខ្លាំងប៉ុណ្ណឹងហេតុអីក៏មានអីដែលល្អប៉ុណ្ណឹងហើយយើងអត់ដឹងទេតែអាយុប៉ុណ្ណឹងយើងដឹងណាចា៎នេះគឺជាកលឹះមួយដែលខ្ញុំតែងតែនិយាយហើយនិយាយទៀតថាឲ្យប្របួរគ្នាមកស្ដាប់កម្មវិធីដាំដាមជីវិតចា៎ឲ្យមកស្ដាប់នឹងឲ្យមកស្ដាប់នៅកម្មវិធីដាំដាមជីវិតទៅពីព្រោះអីដែលខ្ញុំជម្រាបជូននោះវាតកតងទៅនឹងចិត្តសាស្ត្របែបវិទ្យាសាស្ត្រចាតើតើនឹងចិត្តសាស្ត្របែបវិទ្យាសាស្ត្រគឺគេចាប់ផ្ដើមស្ដែងចេញមកដោយការហ្វឹកហាត់បើមិនជាគ្មានការហ្វឹកហាត់ទេគឺខ្ញុំមិននឹងជានិយាយមិនដើម្បីឲ្យប្រិមិត្តស្ដាប់ដែរចំណុចទី15នោះគឺឲ្យជឿនឹងចាប់ផ្ដើមនិយាយសួស្ដីនិយាយជំរាបសួរទៅកាន់មនុស្សដែលយើងជួបនឹងចាទៅកាន់មនុស្សដែលយើងស្គាល់ទៅកាន់មនុស្សដែលយើងជួបញញឹមដាក់អ្នកចិត្តខាងរបស់យើងនឹងនៅពេលដែលយើងញញឹមដាក់គេនៅពេលដែលយើងនិយាយជំរាបសួរដល់គេនៅពេលដែលយើងនិយាយសួស្ដីដល់គេណាកូនប្រុសគឺវាធ្វើឲ្យយើងសប្បាយចិត្តសប្បាយចិត្តណាយើងមានមោទនភាពខ្លួនឯងណាកូនប្រុសយើងមានមោទនភាពខ្លួនឯងហើយយើងជឿចាក់ថាទៅលើខ្លួនឯងថាហេតុអីក៏យើងនឹងជាមនុស្សដែលគួរឲ្យស្រឡាញ់មែនចាមែនទេកូនប្រុសតែបើសិនឲ្យយើងកំមើដាក់អ្នកចិត្តខាងបើសិនឲ្យយើងអត់និយាយជំរាបសួរទៅដល់មនុស្សដែលយើងស្គាល់យើងអត់និយាយសួស្ដីទៅកាន់មនុស្សដែលយើងស្គាល់នៅពេលហ្នឹងគឺជីវិតរបស់យើងជុំជួលថាយើងអាចកោ
ចាថាយើងអន់ថាយើងអាយកោថាយើងអត់ប្រសើរយើងអត់អត់មនុស្សតែគួរស្រឡាញ់តែបើសិនយើងញញឹមដាក់គេយើងសប្បាយដាក់គេយើងសោកដាក់គេហើយយើងនិយាយជំរាបសួរដល់គេសួស្តីដាក់គេហើយយើងកុំគិតថាអឺតោះតែបុគ្គលនេះនិយាយតែអញមុនមិនអញនិយាយមិនតែមិនចឹងទេចាទៅតាមគេមុនការនិយាយមុនមួយវាប្រសើរជាងនិយាយក្រោយទៅ1000ម៉ាត់ចាការនិយាយមុនមួយម៉ាត់ទៅណាវាប្រសើរជាងនិយាយក្រោយគេនឹង1000ម៉ាត់ចាបើមកថាយើងនិយាយថាជំរាបសួរតែប៉ុណ្្នឹងឯងចាហើយយើងនិយាយឲ្យបានមុនយើងញញឹមដាក់គេមួយទោះបីជាគេខំប្រឹងញញឹមដាក់យើង1000ដងវិញក៏ដោយទោះបីជាគេខំប្រឹងនិយាយដាក់យើង1000ម៉ាត់ក៏ដោយក៏អត់ស្មើនឹងការនិយាយមុនដែរអត់ស្មើទាំងការញញឹមដាក់គេមុនដែរចាប់ផ្ដើមរៀននិយាយដាក់គេមុនចាប់ផ្ដើមរៀនសើចដាក់គេមុនហើយសក្កាត់ខ្លួននេះឲ្យខ្លាចខ្លួនទៅជា fan club របស់គេចាសក្កាត់ខ្លួនឲ្យខ្លាចខ្លួនទៅជា fan club របស់គេយើងយើងដឹងហើយ content ពាក្យថា fan club ប្រមាណនឹងប្រែមកថាអ្នកគ្រប់គ្រងចាយើងដឹងហើយថានៅស្រុកខ្មែររបស់យើងក៏មានតារាដែរស្រុកខ្មែររបស់យើងនឹងក៏មានតារាដែរចាស្រុកខ្មែររបស់យើងនឹងក៏មាន superstar ដែរចានៅពេលដែលគេស្រឡាញ់តារាណាម្នាក់គេគ្រប់គ្រងតារាហ្នឹងនៅពេលដែលគេគ្រប់គ្រងតារាណាម្នាក់ហ្នឹងគេនៅពេលដែលមាន disc ក្តីនៅពេលដែលមាន CD ក្តីនៅពេលដែលមាន VCD ក្តីដែលចេញមកថ្មីថ្មីណាគេទៅទិញមែនឯងកន្តែចាខ្លះមិនតាន់ចេញផងសួរបងឌីនេះចេញនៅចេញនៅអ្នកណាចេញអ្នកណាចេញហ្នឹងគឺគេចាប់ប្រាមថាពីណាចេញចាហើយនៅពេលដែរកាសែតអីគេចេញអំពីជីវិតរបស់តារាដែលគេឆ្លឡាយហ្នឹងគឺគេទៅទិញអានតែម្ដងចានៅពេលដែលទស្សនាវដីណាដែលចេញតាក់ទងទៅនឹងតារាហ្នឹងដែលគេចូលចិត្តហ្នឹងគឺគេទៅទៅតែម្ដងនៅពេលដែលគេនិយាយគឺនិយាយល្អអំពីតារាដែលគេស្រឡាញ់នឹងតែម្ដងដូចគ្នាតកតងទៅនឹងជីវិតរបស់យើងប្រចាំថ្ងៃនេះបើមិនជាយើងចង់កសាងនូវទំនុកចិត្តឲ្យខ្លួនឯងនោះគឺយើងចាប់ផ្ដើមហ្វឹកហាត់ឲ្យយើងខ្លាចខ្លួនទៅជា fan club របស់មនុស្សទាំងឡាយចាយើងចាប់ផ្ដើមនិយាយទៅសារដល់មនុស្សទាំងឡាយយើងចាប់ផ្ដើមជួបមនុស្សទាំងឡាយយើងនិយាយឲ្យតម្លៃឲ្យគេដឹងទៅលើមនុស្សទាំងឡាយដែលយើងជួបនោះនៅពេលដែលយើងជួបគេហើយយើងឲ្យតម្លៃដល់គេនៅពេលដែលយើងជួបគេហើយយើងសប្បាយដាក់គេញញឹមដាក់គេនិយាយជំរាបសួរដាក់គេនិយាយសួស្តីដាក់គេសក្កាត់ឲ្យខ្លួនយើងនេះខ្លាយទៅជា fan club របស់មនុស្សជុំវិញខ្លួនយើងនេះយើងចាត់ទុកថាមនុស្សទាំងឡាយនេះគឺជាតារារបស់យើងហើយយើងសក្កាត់ដល់ហ្នឹងកូនប្រែងយល់ទេគឺយើងសក្កាត់ថាយើងនេះគឺជា fan club របស់មនុស្សទាំងឡាយនៅពេលដែលខ្ញុំជួបកូនប្រែងខ្ញុំគិតថាខ្ញុំនេះគឺជា fan club របស់កូនប្រែងយើងខ្ញុំនិយាយជំរាបសួរខ្ញុំនិយាយដាក់កូនប្រែងនៅពេលដែលខ្ញុំជួបលោកតយខ្ញុំត្រូវតែនិយាយដាក់លោកតយញញឹមដាក់លោកតយស្វាគមន៍លោកតយនៅពេលនេះគឺធ្វើឲ្យជីវិតរបស់ខ្ញុំវិជ្ជាមានសុបាយចិត្តហើយទទួលបានតែភាពល្អល្អទទួលបានតែការយកសរសើរទទួលបានតែការជំរុញចិត្តពីអ្នកដទៃនឹងឯងបាទសូមអនុញ្ញាតជំរាបសួរប្រិមត្តជាទីគោរពនៅក្នុងកម្មវិធីដំរាមជីវិតហើយជំរាបសួរ content ចាសុខសប្បាយបងបាទសុខសប្បាយហើយ content សុខសប្បាយអូសុខសប្បាយមែនតើបាយគ្នាប្រហែលបាយគ្នាប្រហែល2ថ្ងៃពេញតែម្ដងណោះចា៎គេពីកម្មវិធីរបស់យើងគឺយើងមានប្រធានបទទៅដែរគឺតកតងទៅនឹង25កន្លឹះដើម្បីកសាងនៅទំនុកទុកចិត្តឲ្យខ្លួនឯងបាទកាលពីសប្តាហ៍មុនហ្នឹងគឺខ្ញុំបាទហ្នឹងបាននិយាយទៅដល់ចំណុចទី15ហើយឥឡូវនេះគឺចូលមកដល់ចំណុចទី16ឬក៏កន្លឹះទី16កន្លឹះទី16ហ្នឹងគឺថាកុំនិយាយពាក្យថាមិនអាចបាទកុំនិយាយពាក្យថាមិនអាចនៅពេលដែលយើងគិតបែបហ្នឹងគឺយើងហ្នឹងគឺកំពុងតែចងខ្លួនឯងឯងកន្ត្រេសយើងកំពុងតែចងខ្លួនឯងណា
យើងកំពុងតែចងខ្លួនឯងនឹងឲ្យជាមនុស្សដែលអន់យើងកំពុងតែចងខ្លួនឯងនឹងឲ្យជាមនុស្សដែលមិនអាចទៅរួចនឹងឯងនៅពេលដែលយើងគិតនោះគឺវាជាទោះមួយទៅហើយកុំនិយាយទៅទៀតកុំចាំបាច់ដល់ពាក្យនិយាយសំបីតែគិតនោះគឺវាខុសទៅហើយគឺវាខុសគ្រាន់តែគិតថាខ្លួនយើងមិនអាចខ្លួនយើងអន់ខ្លួនយើងគ្មានសមត្ថភាពខ្លួនយើងគ្មានលទ្ធភាពខ្លួនយើងតូចខ្លួនយើងទួលខ្លួនយើងកញ្ញាញ់ខ្លួនយើងអន់នឹងវាខុសទៅហើយកុំបាច់ឡើយនិយាយចេញមកឲ្យគេឮណាកូនត្រែចាបងគឺប្រិមិត្តហ្នឹងគឺចាប់បានហ្វឹកហាត់ទៅហ្នឹងចាប់បានហ្វឹកហាត់ថាខ្លួនឯងហ្នឹងគឺជាមនុស្សដែលខ្លាំងហើយចាប់បានគ្រប់គ្រងនៅការពិភាក្សាខាងក្នុងចិត្តរបស់យើងនេះគេហៅថា control inner dialogueControl inner dialogue គឺមានន័យថាយើងចាប់ផ្ដើមគ្រប់គ្រងនឹងការសន្ទនាជាមួយខ្លួនយើងនៅក្នុងផ្នែកនៃជីវិតរបស់យើងនេះគឺយើងចាប់ផ្ដើមសន្ទនាកន្លែងហ្នឹងតែផ្ទុយទៅវិញបើសិនជាយើងអត់បានហ្វឹកហាត់អាហ្នឹងផ្ទុយទៅវិញបើសិនជាយើងអត់បានហ្វឹកហាត់នឹងយើងចិត្តទៅដើមនិយាយចឹងការយើងចាប់ផ្ដើមនិយាយដើមមិត្តភក្តិរបស់យើងយើងចាប់ផ្ដើមនិយាយពីឪពុកម្ដាយរបស់យើងចាប់ផ្ដើមនិយាយពីគ្រួសាររបស់យើងពីប្រិយរបស់យើងពីប្រពន្ធរបស់យើងថាប្រិយប្រពន្ធរបស់យើងអន់ថាគ្រួសាររបស់យើងអន់ថាប្រទេសជាតិរបស់យើងអន់និយាយឲ្យគ្រប់បែបយ៉ាងទៅអន់និយាយទៅរឿងអន់អន់ហ្នឹងឯងនៅពេលដែលយើងនិយាយទៅរឿងអន់អន់នៅពេលដែលយើងនិយាយពីរឿងអសមត្ថភាពហ្នឹងគឺវាធ្វើឲ្យយើងហ្នឹងគឺដើរទៅមុខអត់រួចចា៎ហេតុអ្វីបានជាយើងទាំងអស់គ្នានឹងយើងដឹងថាយើងមិនអាចបើយើងមិនទាន់ទាំងធ្វើផងចា៎នេះកន្ត្រែនអ្នកខ្លះនឹងមិនទាន់បានធ្វើផងគិតតែខ្លួនឯងនឹងអត់អាចបាត់ហ៎ហើយមិនទាន់បានធ្វើផងហើយគឺដឹងតែខ្លួនឯងអាចឬក៏មិនអាចបើខ្លួនឯងមិនទាន់ធ្វើផងមែននេះកន្ត្រែនមិនទាន់ទាំងរស់ស៊ីមិនទាន់ទាំងរៀនមិនទាន់ទាំងបើកអាជីវកម្មមិនទាន់បានការងារធ្វើផងគាត់គិតថាមិនអាចតែហើយចា៎មិនបានលោកអ្នកដឹងតែខ្លួនលោកអ្នកនឹងមិនអាចបើមិនទាន់បានធ្វើផងនៅក្នុងយុគសម័យនៃការគិតនេះពាក្យថាអាចឬក៏មិនអាចនឹងវាលែងទៅជាបញ្ហាទៀតហើយសំខាន់បំផុតគឺយើងចង់បានវាឬក៏អត់តែប៉ុណ្ណេះបើសិនជាយើងចង់បានវាអូខេដែរទៅរកវាបើសិនជាយើងត្រូវការវាអូខេដែរទៅរកវាបើសិនជាយើងស្រឡាញ់វាអូខេដែរទៅរកវាតែបើសិនជាយើងអត់ស្រឡាញ់បើសិនជាយើងអត់ចង់បានបើសិនជាយើងអត់ប្រាថ្នាទេនោះគឺយើងមិនអាចទទួលបានវាជាពិតប្រាកដចា៎បងនេះគឺជាចំណុចទី16ខ្លីៗចា៎សម្រាប់ឲ្យប្រិមិត្តហ្នឹងគឺយកទៅហ្វឹកហាត់នៅក្នុងខ្លួននៅក្នុងការគិតរបស់យើងហ្នឹងចា៎យកទៅហ្វឹកហាត់នៅក្នុងជីវិតរបស់យើងហ្នឹងចា៎ពីពុទ្ធភិក្ខុថាមិនអាយគឺធ្វើឲ្យយើងហ្នឹងបរាជ័យគ្រប់អ្វីៗទាំងអស់បងប្អូនបាទវាពិតប្រាកដមែនទៅហើយខ្ញុំក៏សូមប្រសាកូនត្រែនដែរហេតុអីពីព្រោះនៅក្មេងណាកូនត្រែនអាយុទៅតែ17 18ហើយយើងមានឱកាសបានធ្វើការងារយ៉ាងច្រើនមកហើយតាំងតែដឹងមកកុំត្រែនគឺប្រឡូកនៅក្នុងការងារនឹងច្រើនលោកខែមែននេះប្រឡូកគឺស្រីឲ្យគឺវាយអូខ្លាចខ្លាចឥឡូវនឹងវាទៅជាល្អទៅហើយការចូលមកកម្មវិធីវចុមិនដំបូងនោះគឺអត់អាចទៅរួចផងមែនទេចាបងប៉ុន្តែកុំត្រែននឹងតស៊ូមែនទេចាតែកុំត្រែននឹងគឺតស៊ូមែនទែនរហូតមកដល់ពេលនេះគឺកុំត្រែនអាចកាន់មីកសឺបានអាចទទួលទូរស័ព្ទបាននេះគឺជាចំណុចទី17បន្តទៀតដើម្បីសក្ខាត់ខ្លាយខ្លួនជាបុគ្គលដែលមានភាពជឿជាក់ទៅលើខ្លួនឯងចា៎ដើម្បីឲ្យខ្លួនឯងនឹងមានការជឿជាក់ទៅលើខ្លួនឯងនឹងពីព្រោះខ្ញុំបានសង្កត់ធ្ងន់ទៅលើការជឿជាក់លើខ្លួនឯងនឹង
បើសិនជាយើងគ្មានការជឿជាក់ទៅលើខ្លួនឯងបើសិនជាយើងគ្មានជំនឿជឿជាក់ទៅលើខ្លួនឯងទេគ្រប់ការងារទាំងអស់គ្រប់ភារកិច្ចទាំងអស់នោះគឺយើងបរាជ័យនឹងឯងអកលៃនោះដែលខ្ញុំចង់សង្កត់ហើយសង្កត់ទៀតប្រាប់ថាការជឿជាក់ទៅលើខ្លួនឯងនោះគឺជាកម្លាំងចលករមួយជំរុញយើងនឹងឲ្យទទួលបានជោគជ័យចំណុចទី17នោះគឺហ្វឹកហាត់ខ្លួននឹងឲ្យជាមនុស្សសកម្មឡើងគេហៅថា proactive people ហ្វឹកហាត់ខ្លួននឹងឲ្យជាមនុស្សសកម្មឡើង get active ឬក៏ proactive people ដែលជា proactive people នោះគឺមានន័យថាជាបុគ្គលដែលចូលចិត្តធ្វើមុនគេដែលជាបុគ្គលដើរមុនគេមួយជំហានឬក៏ជាបុគ្គលដែលមិនចាំបាច់អ្នកណាមួយដឹកនាំគាត់ដែរមនុស្សដែលសកម្មនឹងគឺជាមនុស្សដែលមិនត្រូវការអ្នកដតីនេះមកដឹកនាំទេចាគឺគាត់ដឹកនាំជីវិតរបស់គាត់នេះគាត់ដឹកនាំការងាររបស់គាត់នឹងដោយដៃរបស់គាត់ដោយកម្លាំងរបស់គាត់ដោយមហិច្ឆតារបស់គាត់ដោយភាពចង់របស់គាត់ដោយភាពត្រូវការរបស់គាត់គឺគាត់មិនដឹកនាំជីវិតរបស់គាត់នឹងដោយស្ដាប់អ្នកដតីឬក៏ឲ្យអ្នកដតីនេះមកដឹកនាំគាត់ទេចាវាផ្ទុយពីមនុស្សដែលអកម្មមនុស្សដែលអកម្មនោះគឺមនុស្សបែបនេះគឺចាំតែរងនឹងការឈឺចាប់ហ្នឹងឯងចាំតែគេប្រាប់ចាំតែគេដឹកនាំចាំតែគេប្រាប់ថាធ្វើកម្រងនេះទៅល្អគាត់ចាប់បានធ្វើតែម្ដងចានៅពេលដែលគាត់គ្មានអ្នកណាគេប្រាប់ទៅណាគាត់ចាប់បានចូលទៅសម្រានគាត់ចាប់បានចូលទៅសម្រាកឬគាត់ចាប់បានទៅលេងរឿងអីលេះលោះក្នុងជីវិតរបស់គាត់ចឹងទៅឬគាត់ទៅមើលទូរទស្សន៍ឬគាត់ទៅលេងហ្គេមចឹងទៅក៏ប៉ុន្តែមនុស្សដែលសកម្មនេះគឺមិនចាំបាច់ចាំអ្នកណាប្រាប់ទេគឺគាត់មានគំនិតគឺគាត់មានកំណើតគឺគាត់ចាប់ផ្ដើមហ្វឹកហាត់គាត់ឆ្លងនូវភាពជោគជ័យគាត់ឆ្លងនូវភាពឈ្នះគាត់ឆ្លងនូវភាពវិជ្ជមានគាត់ឆ្លងនូវការអភិវឌ្ឍខ្លួននឹងឯងរកអីដែលថ្មីថ្មីមកដាក់ជីវិតរបស់គាត់ហើយបើសិនជាការងាររបស់គាត់ទេគាត់ត្រូវតែអាប់ដេតជាប្រចាំការងារលក់ដូររបស់គាត់ហាងរបស់គាត់ទៅគឺគាត់អាប់ដេតជាប្រចាំការងារដឹកនាំរបស់គាត់ទៅគឺគាត់ត្រូវតែអាប់ដេតជាប្រចាំការងារនៃការនិយាយស្ដីរបស់គាត់នោះគឺគាត់អាប់ដេតជាប្រចាំធ្វើអីមានការអាប់ដេតជាប្រចាំចា៎មានការធ្វើឲ្យវិជ្ជមានជាប្រចាំនេះគឺជាគំនិតរបស់បុគ្គលសកម្មចា៎ចាប់ផ្ដើមហ្វឹកហាត់ដែររឿងទាំងអស់នេះគឺចាប់ផ្ដើមហ្វឹកហាត់បើសិនជាយើងអត់ហ្វឹកហាត់គឺយើងមិនអាចទទួលបានជោគជ័យបានទេគឺយើងត្រូវតែហ្វឹកហាត់ដូចខ្ញុំបាននិយាយហើយនិយាយទៅទ្រឹស្ដីគ្រាន់តែជាការទ្រឹស្ដីនឹងឯងក៏ប៉ុន្តែដែលដាក់នៅទ្រឹស្ដីទៅក្នុងការអនុវត្តអានេះគឺជារឿងសំខាន់មានទ្រឹស្ដីគ្មានការអនុវត្តទ្រឹស្ដីនេះគឺ0មានទ្រឹស្ដីប៉ុន្តែគ្មានការអនុវត្តទ្រឹស្ដីនេះគឺជាការ0ក៏ប៉ុន្តែបើសិនជាមានតែការអនុវត្តហើយគ្មានទ្រឹស្ដីនេះគឺខ្វាក់តែម្ដងទីព្រោះយើងធ្វើទៅធ្វើដោយកំរោចាធ្វើដោយងឹតធ្វើដោយគ្មានយុទ្ធសាស្ត្រអីសំបីបន្តិចបន្តួចតបតែសោះអញ្ចឹងកាលណាបើសិនជាយើងធ្វើដោយគ្មានទ្រឹស្ដីនេះគឺខ្វាក់គឺធ្វើដោយគ្មានហេតុផលក៏ប៉ុន្តែបើសិនជាយើងមានតែទ្រឹស្ដីហើយគ្មានការអនុវត្តទេនឹងគឺទ្រឹស្ដីនេះគឺអត់ប្រយោជន៍ទាំងអស់ចំណុចទី17នឹងគឺចាប់ផ្ដើមហ្វឹកហាត់ឲ្យធ្វើលេខ1កុំគិតតែពីរឿងទ្រឹស្ដីលេខ1ឲ្យហ្វឹកហាត់លេខ1ឲ្យហ្វឹកហាត់ទៅដើម្បីឲ្យខ្លួនឯងខ្លាចខ្លួនទៅជាមនុស្សសកម្មកុំរៀននិយាយលេខ1កុំរៀនពូលេខ1ចាប់ផ្ដើមរៀនធ្វើលេខ1ទី18ចំណុចទី18នេះគឺបើសិនជាយើងចង់មានការអភិវឌ្ឍខ្លួនបើសិនជាយើងចង់បាននៅភិកនិកឬក៏បើសិនជាយើងចង់ហ្វឹកហាត់ខ្លួនឲ្យខ្លាំងទៅជាមនុស្សជាជាក់លើខ្លួនឯងនោះគឺចាប់ផ្ដើម start now ចាប់ផ្ដើម start now គឺចាប់ផ្ដើមឥឡូវនេះចា៎គឺយើងចាប់ផ្ដើមឥឡូវនេះអត់មានចាប់ផ្ដើមថ្ងៃស្អែកទេ
អត់មានចាប់ផ្ដើមសប្ដាហ៍ក្រោយទេអត់មានចាប់ផ្ដើមខែក្រោយឆ្នាំក្រោយទសវត្សរ៍ក្រោយសតវត្សរ៍ក្រោយសហស្សវត្សរ៍ក្រោយទេគឺយើងចាប់ផ្ដើមពីឥឡូវហ្នឹងទៅនៅពេលដែលយើងចង់រៀនអូខេចាប់តាមរៀននៅពេលដែលយើងចង់រៀបការអូខេយើងចាប់តាមរៀបការនៅពេលដែលយើងចង់ធ្វើការងារអូខេយើងចាប់តាមធ្វើការងារនៅពេលដែលយើងស្រឡាញ់អ្នកណាម្នាក់ចូលទៅអ្នកនោះនៅពេលដែលយើងចង់ធ្វើអីគឺយើងចាប់តាមធ្វើភ្លាមនៅពេលដែលយើងគិតថាយើងស្រឡាញ់អីគឺយើងចាប់តាមស្រឡាញ់ភ្លាមយើងចាប់តាមធ្វើភ្លាមអត់កន្លែងនេះហើយដែលឈ្មោះថា start now ដែលឈ្មោះថាចាប់តាមពីឥឡូវហ្នឹងទៅនេះគឺជាអត្តកម្បាំងនៃភាពជោគជ័យមួយអត្តកម្បាំងនៃភាពជោគជ័យនោះគឺជាការចាប់ផ្ដើមឥឡូវហ្នឹងដែលបើសិនជាយើងគិតឃើញហើយគំនិតល្អហើយអស្ចារ្យហើយគំនិតនឹងប្រសើរហើយតែបើសិនជាយើងអត់ចាប់ផ្ដើមពីឥឡូវហ្នឹងទៅគឺវាអត់នឹងឯងអត្តកម្មិតនោះគឺវា0នឹងឯងអត្តកម្មិតនោះគឺគ្មានប្រយោជន៍ទាំងឯងចា៎អញ្ចឹងគឺយើងចាប់ផ្ដើមអភិវឌ្ឍនៃគំនិតអភិវឌ្ឍនៃអារម្មណ៍អភិវឌ្ឍនៃវិញ្ញាណថាចាប់ផ្ដើមពីឥឡូវហ្នឹងទៅអត់តែល្អក៏យើងចាប់ផ្ដើមពីឥឡូវហ្នឹងទៅគុំទុកស្អែកនៅពេលដែលយើងទុកស្អែកទៅគឺមានការងារច្រើនណាស់សម្រាប់ផ្លែស្អែកមានភារកិច្ចច្រើនណាស់សម្រាប់ផ្លែស្អែកមានកាតព្វកិច្ចច្រើនមែនទែនដែលត្រូវធ្វើសម្រាប់ផ្លែស្អែកជាងគឺយើងមិនចាំបាច់ផ្លែស្អែកគឺយើងចាប់បានពីឥឡូវហ្នឹងទៅឲ្យតែនឹកឃើញអីឲ្យតែគិតថាត្រូវហើយឲ្យតែគិតថាល្អហើយឲ្យតែគិតថាមានប្រយោជន៍ហើយមានឱកាសហើយគឺយើងចាប់បានក្តាប់ឲ្យជាប់ហើយធ្វើតែម្ដងគឺយើងចាប់បានព្យាយាមធ្វើតែម្ដងឲ្យអស់ពីសមត្ថភាពរបស់យើងឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តកម្លាំងជីវិតរបស់យើងតែម្ដងនៅពេលដែលយើងធ្វើអញ្ចឹងបានណាគឺយើងចាប់ផ្ដើមខ្លាចខ្លួនទៅជាមនុស្សដែលវិជ្ជមានយើងខ្លាចខ្លួនទៅជាមនុស្សដែលហាស់រហួនយើងខ្លាចខ្លួនទៅជាមនុស្សដែលមានភាពជោគជ័យនៅក្នុងជីវិតរបស់គេនោះនោះយើងនឹងទទួលបាននូវកម្លាំងខ្លាំងមែនទែនគេហៅថា the power of now the power of now មានន័យថាយើងទទួលបានធម៌ពលទទួលបានកម្លាំងជីវិតដែលចេញមកពីពាក្យថា now ដែលចេញមកពីពាក្យថាឥឡូវនេះដែលចេញមកពីពាក្យថាគណៈពេលនេះតែម្ដងយើងមិនអាចចាប់អតីតហើយយើងក៏មិនអាចចាប់អនាគតបានដែរនៃកុនត្រេចាគឺយើងមិនអាចចាប់អតីតបានទេព្រោះអតីតវាកន្លងបាត់ទៅហើយចាអតីតវាកន្លងបាត់ទៅហើយអតីតនោះគឺជាថ្ងៃមួយសម្ញដែលវាកន្លងទៅហើយហើយអនាគតនោះក៏វាមិនទាន់មកដល់ដែរអនាគតនោះក៏វាមិនទាន់មកដល់អនាគតនោះគឺជារឿងដែលคล้ายคล้ายគឺជារឿងដែលคล้ายคล้ายសម្រាប់យើងនេះអតីតរបស់យើងក៏អញ្ចឹងដែរអតីតៈរបស់យើងនោះគឺជារឿងដែលកន្លងផុតទៅហើយវាចាត់ទុកវាជាប្រវត្តិសាស្ត្រចាត់ទុកវាជាមេរៀនក៏ប៉ុន្តែបើសិនជាយើងគិតទៅពីអតីតៈបើសិនជាយើងគិតពីអនាគតនោះគឺយើងភ្លេចខ្លួនយើងឥឡូវនេះហើយយើងអត់ប្រើប្រាស់ជីវិតរបស់យើងឲ្យពុះពេញទៅដោយសមត្ថភាពទេគឺប្រចាំថាយើងមិនអាចចាប់នៅអតីតកាលបានទេហើយយើងក៏មិនអាចចាប់អនាគតរបស់យើងបានដែរគឺយើងចាប់បានតែពីឥឡូវនេះយើងកំពុងតែធ្វើឥឡូវនេះយើងកំពុងតែនិយាយឥឡូវនេះយើងកំពុងតែគិតឥឡូវនេះយើងកំពុងតែធ្វើឥឡូវនេះគឺយើងចាប់បានធ្វើពីឥឡូវយើងចាប់បានគិតពីឥឡូវយើងចាប់បានបញ្ជាពីឥឡូវនេះនៅពេលដែលយើងធ្វើអញ្ចឹងបានជឿនឹងខ្លាចខ្លួនទៅជាប្រទានកម្លាំងបំផិតក្នុងយើងហើយការអភិវឌ្ឍនៅកម្រិតបែបហ្នឹងណាវាជាអាចកម្លាំងមួយដែលមនុស្សភាគច្រើននឹងក៏អាចបានដឹងដែរហើយមនុស្សភាគច្រើននឹងក៏គាត់ចំណាយជីវិតរបស់គាត់ចំណាយចិត្តរបស់គាត់នេះចំណាយវិញ្ញាណរបស់គាត់នឹងទៅគិតទៅពីរឿងអតីតនឹងឯងអញ្ចឹងជីវិតរបស់គាត់មិនមែនរស់នៅក្នុងពេលបច្ចុប្បន្នជីវិតរបស់គាត់គឺអតីតកាលហើយមួយចំនួនទៀតនឹងគឺគាត់ចាប់ផ្ដើមយកការគិតរបស់គាត់នឹងទៅគិតទៅពីរឿងអនាគតរបស់គាត់នឹងឯងអញ្ចឹងជីវិតរបស់គាត់ក៏មិនមែនឥឡូវទេជីវិតរបស់គាត់គឺអនាគតកាលអញ្ចឹងគឺពេលវេលារបស់គាត់ការចេះដឹងរបស់គាត់ភាពជោគជ័យរបស់គាត់អកលនៃការសាងនៃទំនុកចិត្តរបស់ឲ្យខ្លួនគាត់នេះគឺគាត់អត់បានបំពេញគឺគាត់អត់បានបំពេញហាក់ខ្លួនរបស់គាត់នឹងខ្លាយទៅជាមនុស្សដែលស្រាលជាមនុស្សដែលគ្មានទំនុកជាមនុស្សដែលគ្មានការជឿជាក់លើខ្លួនឯងដែរមនុស្សដែលមានការជឿជាក់លើខ្លួនឯងគឺជាមនុស្សដែលចាប់នៅបច្ចុប្បន្ននេះចង់ជាប់ជាទីបំផុត
គឺជាមនុស្សដែលធ្វើទៅពីរឿងបច្ចុប្បន្នដែលនិយាយទៅពីរឿងបច្ចុប្បន្នដែលគិតទៅពីរឿងបច្ចុប្បន្ននឹងឯងចូលមកដល់ចំណុចទី19បាទដែរតកតងទៅនឹងការអភិវឌ្ឍខ្លួនតកតងទៅនឹងការកសាងនៃទំនុកទុកចិត្តឲ្យខ្លួនឯងការកសាងនៃទំនុកទុកចិត្តឲ្យខ្លួនឯងត្រង់ចំណុចទី19នេះគឺឲ្យយើងនឹងត្រូវរៀនប្រឈមមុខជាមួយនឹងភាពភ័យខ្លាចរៀនប្រឈមមុខជាមួយនឹងភាពភ័យខ្លាចនឹងគឺជាចំណុចទី19មនុស្សណាក៏មានភាពភ័យខ្លាចតែមែនទេកូនប្រែចាបងមនុស្សណាក៏មានភាពភ័យខ្លាចដែរមិនត្រឹមតែមានភាពភ័យខ្លាចទេមនុស្សភាគច្រើននោះគឺគាត់អត់ដឹងអំពីរូបមន្តនៃការបណ្ដឹងនូវភាពភ័យខ្លាចនេះថែមទៀតអស់លោកអ្នកស្ដាប់ជាទីគោរពតាមពិតទៅវាមិនមែនមែនខ្ញុំចេះតែថាទេតែវាចែកបែបមនុស្សភាគច្រើននោះគឺរស់នៅក្នុងភាពភ័យខ្លាចទាំងឯងហើយមិនត្រឹមតែគាត់ភ័យខ្លាចទេថែមទាំងគាត់នឹងមិនដឹងអំពីរូបមន្តនៃការបណ្ដឹងនូវភាពភ័យខ្លាចនឹងថែមទៀតដូច្នេះអស់លោកអ្នកស្ដាប់មានសំណាងដែរដែលស្ដាប់នៅកម្មវិធីដំដំជីវិតរបស់យើងនេះដែលខ្ញុំនឹងផ្ដល់នៅឆ្នាំដែលខ្ញុំនឹងផ្ដល់នៅកម្រិះដើម្បីបណ្ដឹងនៅភាពភ័យខ្លាចទាំងឯងរូបមន្តគឺយើងមានកម្រិតអវិជ្ជមានហើយសកម្មភាពរបស់យើងអវិជ្ជមានដែរនោះនាំទៅរកភាពភ័យខ្លាចសូមជម្រាបថាគំនិតអវិជ្ជមានបូកនឹងសកម្មភាពអវិជ្ជមានវាស្មើនឹងភាពភ័យខ្លាចចង់ទីឧទាហរណ៍មួយដូចជាយើងខ្លាចខ្មោចតែប៉ុន្តែយើងមិនដឹងជាដាក់នៅក្នុងប្រព័ន្ធនឹងតាមរយៈណាយើងអត់ដឹងទេគឺយើងចាប់ដើមមានភាពភ័យខ្លាចគាត់កើតមកនោះគឺឪពុកម្ដាយរបស់យើងថាខ្មោចខ្មោចខ្មោចនេះគឺយើងខ្លាចបាត់ទៅហើយចា៎ដូនតារបស់យើងសូម្បីតែគាត់ទៅក៏មិនដាច់ឃើញខ្មោចមកពីណាដែរប៉ុន្តែគាត់ខ្លាចខ្មោចហ្នឹងឯងនៅពេលដែលយើងខ្លាចខ្មោចអានេះជាកម្រិតអវិជ្ជមានមួយនៅពេលដែលយើងគិតថាយើងខ្លាចខ្មោចនៅពេលដែលយើងគិតថាយើងខ្លាចមនុស្សយើងគិតថាយើងខ្លាចអ្នកធំយើងគិតថាយើងខ្លាចយក្សខ្លាចបិសាចខ្លាចព្រៃអីហ្នឹងគឺជាកម្រិតអវិជ្ជមានមួយបើសិនជាសកម្មភាពរបស់យើងអវិជ្ជមានថែមទៀតវាស្មើនឹងភាពភ័យខ្លាចចា៎សកម្មភាពរបស់យើងអវិជ្ជមានឧបមាថាយើងសប្បាយដល់ពីគិតថាខ្លាចខ្មោចយើងចាប់ផ្ដើមធ្វើសកម្មភាពអវិជ្ជមានដូចជាការរត់ចូលទៅក្រោមគ្រែចា៎យើងរត់ចូលទៅក្រោមគ្រែយើងកលុំភួយចា៎យើងកលុំភួយយើងញ័រហើយយើងគិតថាវាពិតជាមានខ្លោចមែនយើងអត់ហ៊ានចូលបន្ទប់នឹងចា៎យើងអត់ហ៊ានចូលផ្ទះនឹងយើងអត់ហ៊ានដើរផ្លូវនឹងយើងអត់ហ៊ានជិះម៉ូតូកាត់ផ្លូវនឹងយើងអត់ហ៊ានបើកឡានកាត់ផ្លូវនឹងយើងអត់ហ៊ានជិះកង់កាត់ផ្លូវនឹងយើងអត់ហ៊ានដើរកាត់ផ្លូវនឹងអានេះគឺជាសកម្មភាពអវិជ្ជមាននៅពេលដែលមានកម្រិតអវិជ្ជមានបែបនេះដូចនឹងសកម្មភាពអវិជ្ជមានបែបនេះអានេះគឺស្មើនឹងការភ័យខ្លាចវានាំឲ្យមានការភ័យខ្លាចមួយទៀតបើសិនជាយើងមានកម្រិតអវិជ្ជមានយើងភ័យខ្លាចក៏ប៉ុន្តែបើសិនជាយើងមានសកម្មភាពវិជ្ជមានស្មើនឹងភាពក្លាហានស្មើនឹងភាពក្លាហានឬក៏ស្មើនឹងភាពហ៊ានរបស់យើងស្មើនឹងការហ៊ានរបស់យើងកម្រិតអវិជ្ជមានដូចនឹងសកម្មភាពវិជ្ជមាននេះគឺវាស្មើនឹងការហ៊ានឬក៏ស្មើនឹងភាពក្លាហានរបស់យើងចាំទីឧទាហរណ៍មួយដូចជាយើងខ្លាចខ្មោចតែសកម្មភាពរបស់យើងគឺអត់ខ្លាចទេសកម្មភាពរបស់យើងគឺវិជ្ជមានតែម្ដងគឺហ៊ានចូលតែម្ដងបន្ទប់នេះមានខ្មោចអូខេបើកបន្ទប់ទាំងឡាយហ្នឹងមានគឺខ្មោចណាផ្លូវនោះវាល្បីតែមានខ្មោចបើកឡានកាត់ខ្លាយនេះបើកម៉ូតូកាត់ខ្លាយនេះដើរកាត់ខ្លាយនេះមានខ្មោចមកពីណានឹងគឺជាសកម្មភាពវិជ្ជមាននៅពេលដែលយើងខ្លាចខ្មោចគឺយើងចាប់បានបើកវូមើលវាមានខ្លោចមកពីណាយើងចាប់បានចូលក្នុងផ្ទះនឹងយើងចាប់បានចូលទៅក្នុងបន្ទប់នេះមានខ្លោចមកពីណា
នោះគឺជាសកម្មភាពវិជ្ជមានគំនិតអវិជ្ជមានបូកនឹងសកម្មភាពវិជ្ជមាននោះនាំទៅរកភាពក្លាហាននោះគឺជារូបមន្តចា៎សូមម្ដងទៀតថាគំនិតអវិជ្ជមានបូកនឹងសកម្មភាពអវិជ្ជមានវាស្មើនឹងភាពភ័យខ្លាចគំនិតអវិជ្ជមានបូកនឹងសកម្មភាពវិជ្ជមានវាស្មើនឹងភាពក្លាហានវាស្មើនឹងការហ៊ាននោះគឺជារូបមន្តដែលប្រិមិត្តយុទ្ធហ្វឹកហាត់យើងហ្វឹកហាត់នៅពេលដែលយើងហ្វឹកហាត់នៅពេលដែលយើងចាប់ផ្ដើមធ្វើវាជារៀងរាល់ថ្ងៃយើងចាប់ផ្ដើមគិតវាអញ្ចឹងយើងចាប់ផ្ដើមធ្វើវាអញ្ចឹងនៅពេលនេះគឺនឹងមានភាពក្លាហានតែសូមចាំថាការគិតរបស់យើងគឺមិនអាចបណ្ដេញនូវភាពខ្លាចបានទេសូមចាំណាកុនត្រេនពីព្រោះកន្លែងនេះគឺជាកន្លែងដែលសំខាន់តែមួយគត់ដែលភាពចាស់នោះគឺអត់ដឹងទេខ្ញុំហ៊ានធានាតែម្ដងខ្ញុំហ៊ានធានាថាប្រិមិត្តដែលកំពុងតែស្ដាប់កម្មវិធីដំដានជីវិតនេះគឺជាបុគ្គលដែលមានសំណាងគឺជាបុគ្គលដែលមានសំណាងមែនទេដែលក៏បានស្ដាប់នៅកម្មវិធីរបស់យើងនោះពីព្រោះអាកលៃនោះគឺអត់មានអ្នកណាប្រាប់អាកលៃនោះគឺគាត់មិនដែលដឹងអញ្ចឹងហើយបានជាគាត់មានការភ័យខ្លាចហើយអញ្ចឹងហើយបានជាគាត់ញ័រអញ្ចឹងហើយបានជាគាត់មានការអៀនច្រើនអញ្ចឹងហើយបានជាគាត់មិនហ៊ានអញ្ចឹងហើយបានជាគាត់ខ្លាចខ្លួនទៅជាមនុស្សដាច់ទំសាក់មនុស្សដែលបាត់បង់ផលប្រយោជន៍ចឹងទោះដោយសារតែគាត់អត់ដឹងអំពីកម្លាំងខ្លាញ់ហ្នឹងសំចាំថាការគិតមិនអាចបណ្ដឹងនូវភ័យខ្លាចបានទេប៉ុន្តែសកម្មភាពរបស់យើងគឺអាចបណ្ដឹងនូវភ័យខ្លាចបាននៅពេលដែលយើងគិតអីតាប្រេតាប្រាគិតអវិជ្ជមានគឺចាប់បានធ្វើឡាចាប់បានធ្វើសកម្មភាពវិជ្ជមានណាហើយខ្ញុំបានសម្លឹងមើលមិនថានៅក្នុងប្រទេសកម្ពុជារបស់យើងមិនថានៅស្រុកគេខ្ញុំធ្លាប់បានដើរលេងនៅស្រុកគេខ្ញុំក៏បានសង្កេតឃើញចំណុចនៃអវិជ្ជមានរបស់បុគ្គលទាំងអស់នឹងនៅក្នុងសកលលោករបស់យើងនឹងដែរបុគ្គលដែលមានគំនិតអវិជ្ជមានបុគ្គលដែលដឹកនាំដោយការភ័យខ្លាចគឺមានច្រើនមែនទែនក្នុងសកលលោកនោះគឺគាត់អត់ដឹកនាំជីវិតរបស់គាត់មកគោលដៅរបស់គាត់ទេគាត់អត់ដឹកនាំជីវិតរបស់គាត់មកក្តីសម័យរបស់គាត់ទេគាត់អត់ដឹកនាំជីវិតរបស់គាត់មកគំនិតវិជ្ជមានរបស់គាត់ទេប៉ុន្តែផ្ទុយទៅវិញនោះគឺគាត់ដឹកនាំជីវិតរបស់គាត់មកភាពភ័យខ្លាចនៅពេលដែលគាត់ដឹកនាំជីវិតរបស់គាត់មកភាពភ័យខ្លាចនេះនោះគឺជីវិតរបស់គាត់វាអត់ស្លីទេជីវិតរបស់គាត់វាអត់ស្លាស់ជីវិតរបស់គាត់អត់ទទួលបានសេរីភាពទេចឹងគឺចាប់ត្រឹមពីថ្ងៃហ្នឹងទៅដើម្បីចង់ឲ្យខ្លួនឯងនឹងខ្លាយទៅជាបុគ្គលវិជ្ជមានចង់ឲ្យខ្លួនឯងនឹងខ្លាយទៅជាបុគ្គលដែលមានភាពជឿជាក់បំផុតនៅក្នុងលោកគឺយើងចាប់ផ្ដើមធ្វើនៅរឿងវិជ្ជមានចាប់ផ្ដើមគិតនៅវិជ្ជមានចាប់ផ្ដើមនៅគិតនៅគំនិតវិជ្ជមានចាប់ផ្ដើមធ្វើនៅគំនិតវិជ្ជមាននឹងឲ្យជាប្រយោជន៍ដែរនឹងបុគ្គលនឹងទទួលបាននូវគំនិតជឿជាក់នឹងគឺបុគ្គលនឹងមានភាពជឿជាក់លើខ្លួនឯងជាទីបំផុតនឹងចំណុចទី19ចំណុចទី20គឺតើតោងទៅនឹងការកសាងនៃទំនុកទុកចិត្តខ្លួនឯងនឹងដែរចា៎ហើយចំណុចទី20នេះសំខាន់មែនតើសំខាន់ណាស់ពេលមិនសំខាន់មែនតើមនុស្សភាគច្រើននេះក៏អត់ប្រើប្រាស់អានឹងដែរគេហៅថា use your will power ចំណុចទី20នេះគឺ use your will power គឺចាប់ផ្ដើមប្រើនៅកម្លាំងចិត្តរបស់យើងសូមម្ដងទៀតថាមនុស្សភាគច្រើននឹងគឺគាត់អត់ចេះប្រើប្រាស់ជីវិតរបស់គាត់គាត់អត់ចេះប្រើប្រាស់នៅកម្លាំងចិត្តរបស់គាត់ទេគាត់ប្រើប្រាស់ជីវិតរបស់គាត់នឹងដោយភាពខ្លាចដោយភាពអន់របស់គាត់ចា៎ដោយភាពអន់របស់គាត់ដោយការបាក់ទឹកចិត្តរបស់គាត់នៅការអស់សង្ឃឹមរបស់គាត់គប់ជំនឿទាំងអស់គាត់អស់សង្ឃឹមណាស់អឺខ្ញុំរស់ពីអកាទៅខ្ញុំខ្លាចមែនតើគាត់ដឹកនាំជីវិតរបស់គាត់នឹងដោយភាពខ្លាចដោយការអស់សង្ឃឹមដោយការបាក់ទឹកចិត្តគាត់បាក់ទឹកចិត្តហើយគាត់ទ្រាំរស់នៅក្នុងស្ថានភាពនៃការបាក់ទឹកចិត្តនេះ
មនុស្សភាគច្រើននោះក៏រស់នៅក្នុងស្ថានភាពនៃការបាក់ទឹកចិត្តហើយភាពហើយការបាក់ទឹកចិត្តនោះគឺដឹកនាំជីវិតរបស់គាត់ពីមួយថ្ងៃទៅមួយថ្ងៃនឹងឯងមួយជីវិតរបស់គាត់នោះគឺគាត់អត់មានសេចក្តីសុខទេមួយជីវិតរបស់គាត់នោះគឺគាត់អត់មានកម្លាំងចិត្តកម្លាំងជីវិតអីដើម្បីដឹកនាំជីវិតរបស់គាត់នោះឲ្យពុះកញ្ជ្រោលឡើងនេះគឺជីវិតរបស់គាត់នោះគឺមានតែភាពភ័យខ្លាចមានតែការបាក់ទឹកចិត្តនឹងឯងដើម្បីឲ្យខ្លួននោះខ្លាយទៅជាមនុស្សដែលមានជោគជ័យដែលឲ្យខ្លួនឯងនឹងខ្លាយខ្លួនទៅជាមនុស្សដែលមានការជឿជាក់លើខ្លួនឯងជាទីបំផុតនោះគឺទៅតែចេះប្រើប្រាស់លើកម្លាំងចិត្តរបស់យើងនេះប្រើប្រាស់នៅខាងក្នុងមនុស្សដែលជោគជ័យនឹងមនុស្សដែលជោគជ័យមនុស្សដែលអស្ចារ្យសមិទ្ធផលមានដែលកាត់ឡើងនៅក្នុងលោកនោះគឺមិនមែនបានមកដោយកម្លាំងទេប៉ុន្តែបានមកដោយការប្រើប្រាស់នូវកម្លាំងផ្លូវចិត្តនោះដែលការប្រើប្រាស់នូវកម្លាំងផ្លូវចិត្តនោះគឺជារឿងសំខាន់មែនតើយើងអាចធ្វើការងារធំដុំបានយើងអាចបំពេញនូវភារកិច្ចដ៏អស្ចារ្យបានបុគ្គលដែលជោគជ័យនៅក្នុងពិភពលោកបុគ្គលដែលអស្ចារ្យនៅក្នុងពិភពលោកបុគ្គលដែលជាអច្ឆរិយៈនៅក្នុងពិភពលោកនោះគឺគេចេះប្រើប្រាស់នូវកម្លាំងចិត្តរបស់គេនឹងឯងនៅពេលដែលគេប្រើកម្លាំងចិត្តរបស់គេបានត្រឹមណាគឺគេទទួលបានផលប្រយោជន៍ប៉ុណ្ណឹងបើមិនជាគាត់អត់មានកម្លាំងចិត្តគឺគាត់អត់បានទទួលអីនឹងឯងចង់ឲ្យជោគជ័យលើជីវិតចង់ឲ្យមានភាពជាជាក់ទៅលើជីវិតគឺត្រូវចេះប្រើប្រាស់នូវកម្លាំងចិត្តខ្លួនឯងឲ្យអស់ពីសមត្ថភាពរបស់យើងសូមអនុញ្ញាតជម្រាបសួរប្រិមិត្តជាទីគោរពនៅក្នុងកម្មវិធីដំដាមជីវិតហើយនឹងសូមអនុញ្ញាតជម្រាបសួរកូនត្រេនផងដែរចា៎ជម្រាបសួរបងបាទគឺកម្មវិធីរបស់ជើងនេះគឺយើងតែងតែលើកយកនៅប្រធានបទនានាដែលតកតងទៅនឹងការអភិវឌ្ឍខ្លួនដែលតកតងទៅនឹងការកសាងនៅទំនុកទុកចិត្តឲ្យខ្លួនឯងហើយការពីមួយសម័យហ្នឹងគឺយើងបាននិយាយអំពីចំណុចទី20រួចទៅហើយតកតងទៅនឹងការកសាងនៅទំនុកទុកចិត្តឲ្យខ្លួនឯងមែនទេកូនត្រេនចាបងហើយថ្ងៃនេះផងដែរគឺខ្ញុំសូមលើកអំពីចំណុចទី21ដែលក្នុងនោះគឺជាគន្លឹះនៃការអភិវឌ្ឍខ្លួនដែលជាគន្លឹះនៃការកសាងទំនុកទុកចិត្តឲ្យខ្លួនឯងបញ្ជាក់ម្ដងទៀតថាបើសិនជាយើងគ្មានការជឿជាក់លើខ្លួនឯងបើសិនជាយើងអត់មានជំនឿជឿជាក់ទៅលើខ្លួនឯងទេជីវិតរបស់យើងនឹងក៏ពិបាកនឹងដើរទៅមុខដែរសមដោយពាក្យជាគន្លឹះមួយដែលគេបានពោលថា A man is what he believes អីៗទាំងអស់របស់មនុស្សនឹងគឺដើរតាមជំនឿរបស់គេបើសិនជាគេជឿថាម៉េចក៏គេដើរទៅអញ្ចឹងឯងបើសិនជាគេជឿថាអាកន្លែងនឹងជោគជ័យគឺគេធ្វើវាដើម្បីជោគជ័យនឹងឯងតែបើសិនជាកន្លែងនឹងគាត់មិនជឿថាជោគជ័យទេគាត់ជឿថាបរាជ័យទេអញ្ចឹងគឺគាត់នឹងបរាជ័យនឹងឯងពីព្រោះគាត់ដើរតាមជំនឿរបស់គាត់អញ្ចឹងហើយបានជាតកតងទៅនឹងកន្លឹះទី21នេះគឺដើម្បីឲ្យមានការជឿជាក់លើខ្លួនឯងណាកុនត្រេនចាបងខ្ញុំបាទសូមណែនាំឲ្យហ្វឹកហាត់ជាប្រចាំគឺការរៀនឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានរៀនឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានបើសិនជាយើងទំនេរគឺយើងត្រូវតែរៀនទំនេរត្រូវតែចូលទៅក្នុងអ៊ីនធឺណិតទំនេរត្រូវតែទីនសភៅយកមកអានទំនេរគឺត្រូវតែអាននៅកសែតអាននៅទស្សនាវដ្តីទំនេរគឺហ្វឹកហាត់ការនិយាយដាក់ក្នុងកញ្ចក់នឹងគឺជាការដែលយើងនឹងអភិវឌ្ឍខ្លួនបានច្រើនមែនតើនៅពេលដែលយើងទំនេរគឺយើងចាប់ផ្ដើមស្ដាប់ CD ដែលគេនិយាយអំពីគំនិតវិជ្ជាមានដែលគេនិយាយអំពីការកសាងនូវទំនុកទុកចិត្តឲ្យខ្លួនឯងដែលគេនិយាយអំពីគន្លឹះនៃការអភិវឌ្ឍខ្លួន
នៅពេលដែលយើងទំនេរការពីមុននៅពេលដែលយើងអបសុកទាំងទៅណាកន្ត្រេដល់លេងដល់លេងទៅស៊ីផឹកជាមួយមិត្តភក្តិដល់លេងបើកម៉ូតូដល់លេងបើកឡានដល់លេងវាជាការល្អហើយដែលអស់លោកអ្នកនៅពេលដែលអបសុកនោះអស់លោកអ្នកបានទៅដល់លេងប៉ុន្តែអាធិបដែលបំបត្តិអបសុកពិតប្រាកដនេះគឺវាចេញមកពីការអភិវឌ្ឍខ្លួនចេញមកពីការអានសភៅចេញមកពីការអានកាសែតអានទស្សនាវដ្តីស្ដាប់នៅ Audio CD ដែលមានអ្នកវាគ្មិនដែលល្បីល្បីដែលគេនិយាយអំពីភាពវិជ្ជមានហ្នឹងគឺយើងចាប់បានស្ដាប់វាគឺយើងចាប់បានស្ដាប់ហើយយើងហ្វឹកហាត់ស្ដាប់ហើយយើងហ្វឹកហាត់នៅពេលហ្នឹងគឺអភិបអបសុកទាំងឡាយហ្នឹងគឺវាបាត់ទាំងអស់ចាប់ផ្ដើមអនុវត្តនៅទម្លាប់នៃការរៀនតែទម្លាប់នៃការរៀននៅពេលដែលយើងអបសុកទាំងទីអីមកយើងបាត់អបសុកហ្នឹងណាយើងទាញកាសែតយើងទាញទស្សនាវដ្តីយើងទាញ CD ចូលមកចាស់ណាហើយយើងបាត់អបសុកទៅណាអនុវត្តនៅទម្លាប់បែបហ្នឹងហើយខ្ញុំធានាថាបើសិនជាលោកអ្នកចាប់ផ្ដើមអភិវឌ្ឍនៅទម្លាប់បែបហ្នឹងគឺខ្ញុំធានាថាលោកអ្នកនឹងបាត់អបសុកលោកអ្នកនឹងទទួលបានភាពជឿជាក់លើខ្លួនឯងកាន់តែខ្លាំងលោកអ្នកនឹងមានអារម្មណ៍ថាហាក់បីដូចជាមនុស្សរាប់រយអ្នកដែលកំពុងតែថត់នៅជុំវិញខ្លួនអ្នកហើយលោកអ្នកនឹងមានជំនឿកាន់តែខ្លាំងចំពោះខ្លួនឯងហើយលោកអ្នកនឹងមានមិត្តភក្តិម្នាក់ដែលមិនចេះក្បត់លោកអ្នកតតែសោះការដែលមានទំនុកទុកចិត្តលើខ្លួនឯងការដែលយើងចេះរស់នៅក្នុងការអភិវឌ្ឍខ្លួនការដែលយើងចេះរស់នៅជាមួយនឹងភាពស្ងប់ស្ងាត់នេះគឺជាមិត្តភក្តិស្លាប់រស់ដែលមិនចេះក្បត់ជាងតែម្ដងបើសិនជាយើងមានមិត្តភក្តិដទៃទៀតបើសិនជាយើងមិត្តភក្តិមានមិត្តភក្តិប្រុសមានមិត្តភក្តិស្រីមិត្តភក្តិទាំងនោះយើងមិនមែនថាគាត់អាក្រក់ទេប៉ុន្តែមិត្តភក្តិទាំងនោះនឹងគឺអាចក្បត់ជាងបានក៏ប៉ុន្តែមិត្តគឺការអភិវឌ្ឍខ្លួននេះក៏ប៉ុន្តែមិត្តគឺការជឿជាក់លើខ្លួនឯងនេះគឺគ្មានទេអ្នកដែលក្បត់ជាងគ្មានទេអ្នកដែលធ្វើឲ្យយើងបរាជ័យគ្មានទេអ្នកដែលធ្វើឲ្យយើងអស់សង្ឃឹមមានតែការលើកទឹកចិត្តយើងមានតែការគ្រប់គ្រងយើងមានតែការជំរុញចិត្តរបស់យើងនឹងឲ្យទទួលបានជោគជ័យឲ្យមានភាពសប្បាយរីករាយតែប៉ុណ្ណោះនឹងគឺជាកន្លឹះទី21នៃការអភិវឌ្ឍខ្លួននឹងគឺរៀនឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានបាទគឺសូមចូលមកចំណុចទី22បាទសូមចូលមកចំណុចទី22គឺតកតងទៅនឹងការដែលយើងនឹងអភិវឌ្ឍខ្លួនឯកន្តខ្ពស់ទៅទៀតណាយើងអនុវត្តតាំងពីមេរៀនទី1ទី2ទី3ទី4រហូតមកដល់ទី21ឥឡូវនេះគឺចូលទៅដល់ទី22គឺសូមឲ្យបងប្អូនលោកអ្នកដែលកំពុងតែធ្វើការតាមដានស្ដាប់នៅបទអត្ថាធិប្បាយរបស់ខ្ញុំនេះគឺនៅពេលដែលខ្ញុំនិយាយដល់ចំណុចណានៅពេលដែលកំពុងតែស្ដាប់នឹងគឺចាប់ផ្ដើមហ្វឹកហាត់តែម្ដងគឺចាប់ផ្ដើមមានការហ្វឹកហាត់តាមខ្ញុំអីដែលខ្ញុំកំពុងតែនិយាយនឹងកុំអាគិតថាវិជ័យនឹងជាណាកុំអាគិតថាវិជ័យនឹងរៀនមកពីណាកុំអាគិតថាវិជ័យនឹងគឺអស្ចារ្យប៉ុណ្ណាកុំអាគិតថាវិជ័យនឹងគឺអន់ប៉ុណ្ណាកុំអាគិតថាវិជ័យនឹងងងប៉ុណ្ណាចេះប៉ុណ្ណាកុំអាគិតអញ្ចឹងប៉ុន្តែយើងផ្ដោតទៅលើអីដែរខ្ញុំកំពុងតែធ្វើបទអត្ថាធិប្បាយជូនលោកអ្នកដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីរបស់យើងនេះគឺយន្តហ្វឹកហាត់ចំណុចទី22នេះគឺ ask yourself a positive question គឺចាប់ផ្ដើមសួរខ្លួនយើងនៅសំណួរណាដែលវិជ្ជមានចំណុចទី22នេះគឺចាប់ផ្ដើមសួរខ្លួនយើងនៅសំណួរណាដែលជាសំណួរវិជ្ជមានសួរថាតើយើងកើតមកដើម្បីអីឧបមាថាសួរអញ្ចឹងយើងដែលសួរខ្លួនយើងឯងប្រិមិត្តភិកច្រើននឹងគឺយើងអត់ដែលសួរខ្លួនយើងឯងមែនទេចាបងថាយើងជាណាយើងដែលសួរឯងយើងអត់ដែលសួរឯងយើងតែសួរថាខ្លួនយើងជាណានៅពេលដែលយើងដឹងថាខ្លួនយើងពុក
យើងដឹងតែខ្លួនជាងជាអ្នកណាពិតនៅពេលហ្នឹងគឺយើងមានគេហៅថាមានកម្លាំងចិត្តគឺមានកម្លាំងចិត្តតែម្ដងពីព្រោះមនុស្សម្នាក់ហ្នឹងគឺកើតមកភ្ជាប់ជាមួយនឹងភាពជាអ្នកដឹកនាំមនុស្សជាងកើតមកទាំងភ្ជាប់ជាមួយនៅភាពខ្លាំងភាពបកកាយភាពអស្ចារ្យភាពអច្ឆរិយៈនៅទឹកកសលពីធម្មជាតិនេះប៉ុន្តែយើងអត់ដែលដឹងថាយើងជាដណ្ណានៅពេលដែលយើងអត់ដែលដឹងថាយើងជាដណ្ណានោះគឺយើងអត់ដែលដឹងអំពីអីដែរដែលធម្មជាតិបានផ្ដល់ឲ្យយើងនេះយើងអត់ដឹងថាខួរក្បាលរបស់យើងខ្លាំងប៉ុណ្ណាយើងទៅតែសួរខ្លួនយើងថាយើងជាដណ្ណាសំណួរមួយទៀតគឺយើងចាប់តាមសួរថាតើយើងកើតមកដើម្បីអីនៅពេលដែលយើងសួរខ្លួនយើងថាយើងកើតមកដើម្បីអីនោះគឺយើងចាប់ផ្ដើមមានសក្តានុពលឡើងយើងកើតមកដើម្បីអីយើងប្រកាសជាកើតមកដើម្បីឈ្នះយើងប្រកាសជាកើតមកដើម្បីជោគជ័យយើងកើតមកនឹងប្រកាសជាដើម្បីភាពខ្លាំងភាពបកកាយភាពអស្ចារ្យមានលុយច្រើនមានផ្ទះល្អល្អមានភាពអច្ឆរិយៈនៅក្នុងជីវិតរបស់យើងនឹងក៏ប៉ុន្តែយើងអត់ដែរសួរខ្លួនយើងថាយើងកើតមកដើម្បីអីទេនៅពេលដែលយើងអត់ដែរសួរខ្លួនយើងថាយើងកើតមកដើម្បីអីគឺយើងប្រព្រឹត្តជីវិតរបស់យើងធម្មតាព្រោះយើងអត់ដឹងថាយើងកើតមកដើម្បីអីនៅពេលដែលយើងសួរខ្លួនយើងថាយើងកើតមកដើម្បីអីពុបនៅពេលហ្នឹងយើងចាប់បានឆ្លើយដោយអត្តនោម័តតែម្ដងយើងឆ្លើយថាអូយើងកើតមកដើម្បីជោគជ័យថាអូកើតមកដើម្បីឈ្នះអូកើតមកដើម្បីខ្លាំងកើតមកដើម្បីធ្វើនេះដើម្បីសម្រេចនឹងគោលដៅរបស់ខ្ញុំគោលដៅរបស់ខ្ញុំគឺអានេះតែបើមិនដូច្នេះយើងអត់តែសួរសំណួរថាខ្ញុំកើតមកដើម្បីអីអាគោលដៅនេះវាមិនដឹងទៅទៅណាអាភាពជោគជ័យរបស់យើង5ឆ្នាំទៀត10ឆ្នាំទៀតដែលយើងចង់បាននោះវាមិនដឹងជានៅឯណាចាប់ផ្ដើមសួរខ្លួនយើងថាយើងកើតមកដើម្បីអីថាខ្ញុំជាអ្នកណាយើងកើតមកដើម្បីអីតើរាល់ការសេចក្តីព្យាយាមរបស់ខ្ញុំនេះដើម្បីអីគឺចាប់ផ្ដើមសួរសំណួរបែបហ្នឹងគេហៅថា a positive question គឺសំណួរវិជ្ជមានចាប់ផ្ដើមសួរសំណួរវិជ្ជមានឲ្យខ្លួនឯងបែបហ្នឹងគឺយើងនឹងរកឃើញធម៌ពលជីវិតរបស់យើងឃើញកម្លាំងជីវិតរបស់យើងនឹងគឺប្រិមិត្តត្រូវតែហ្វឹកហាត់ជាប្រចាំនៅចំណុចទី22ហ្នឹងគឺចាប់បានសួរខ្លួនយើងនៅសំណួរតាដែលវិជ្ជមានចំពោះខ្លួនយើងដើម្បីឲ្យខ្លួនយើងកាន់តែមានសក្តានុពលជីវិតដើម្បីឆ្ពោះទៅរកភាពជោគជ័យនិងភាពនៃការទុកចិត្តលើខ្លួនឯងមួយកម្រិតថែមទៀតជាលំហាត់មួយទៀតឬក៏ជាការហ្វឹកហាត់ជា technique មួយទៀតជារូបមន្តមួយទៀតជាកន្លឹះមួយទៀតដើម្បីឲ្យអស់លោកអ្នកស្ដាប់នឹងគឺទទួលបាននៅកន្លឹះសំខាន់ដើម្បីអភិវឌ្ឍខ្លួនចំណុចទី23ហ្នឹងគឺសរសេរនៅរឿងដែលខ្លួនយើងនឹងបកកែយើងបកកែខាងអីយើងបកកែខាងនិយាយយើងចាប់ផ្ដើមសរសេរថាខ្ញុំបកកែនិយាយយើងបកកែខាងលក់យើងចាប់ផ្ដើមសរសេរថាខ្ញុំនឹងបកកែខាងលក់យើងបកកែទំនាក់ទំនងមនុស្សយើងចាប់ផ្ដើមសរសេរចោះថាយើងបកកែទំនាក់ទំនងមនុស្សយើងបកកែខាងកីឡាយើងចាប់បានសរសេរថាយើងនឹងបកកែខាងកីឡាយើងបកកែខាងអីគឺយើងចាប់បានសរសេរចុះមកចាប់បានសរសេរចុះមកនៅលើกระดาษមកប្រិមិត្តនឹងឃើញភាពដែលជាអច្ឆរិយៈប្រិមិត្តនឹងឃើញអំពីធម្មពលនៃការសរសេរនៃភាពខ្លាំងវាជារឿងមួយដែលពិតប្រាកដហើយអីដែលខ្ញុំបានជម្រាបទៅដល់ប្រិមិត្តហ្នឹងគឺខ្ញុំបានផ្កាត់រួចទៅហើយប្រិមិត្តនឹងឃើញភាពអស្ចារ្យរវាងដៃហើយនឹងខួរក្បាលរបស់ប្រិមិត្តនេះនៅពេលដែលយើងសរសេរទៅវា reflex វាចាប់បានឆ្លោះបញ្ចាំងអំពីខួរក្បាលរបស់យើងវាចាប់បានឆ្លោះបញ្ចាំងអំពីការគិតរបស់យើងនេះ
ហើយយើងនឹងចាប់ផ្ដើមឃើញអនាគតរបស់យើងនៅក្នុងដៃរបស់យើងតែម្ដងយើងចាប់ផ្ដើមឃើញនៅភាពខ្លាំងរបស់យើងនៅក្នុងដៃរបស់យើងតែម្ដងអកល័យទាំងហើយដែលដៃយើងចាប់នៅភាពបកែបកែរបស់យើងនៅក្នុងដៃរបស់យើងយើងចាប់នៅភាពខ្លាំងរបស់យើងនៅក្នុងខ្លួនរបស់យើងឲ្យបានចាប់ឲ្យជាប់នៅភាពខ្លាំងរបស់យើងហ្នឹងនឹងគឺប្រិមិត្តចាប់ផ្ដើមសរសេរចុះមកហើយចាប់ផ្ដើមប្រាប់ខ្លួនយើងថាយើងបកកាខាងកិលាយើងបកកាខាងលក់យើងបកកាខាងទំនាក់ទំនងយើងបកកាខាងចូលមនុស្សយើងបកកាខាងនិយាយយើងបកកាខាងបកកាខាងគូរូបអីលក្ខនឹងលក្ខគឺចាប់ផ្ដើមសរសេរមកហើយយើងចាប់ផ្ដើមប្រាប់ខ្លួនយើងនោះប្រិមិត្តនឹងឃើញអំពីភាពខ្លាំងនៃធម្មជាតិរបស់យើងភាពខ្លាំងនៃទេពកសោរបស់យើងភាពខ្លាំងនៃជីវិតរបស់យើងភាពខ្លាំងនៃផ្លូវចិត្តរបស់យើងចាក់ជាមិនខានទី24ហ្នឹងគឺជាចំណុចមួយទៀតក្នុងការអភិវឌ្ឍខ្លួនគឺជាចំណុចមួយទៀតនៃការធ្វើឲ្យចិត្តធ្វើឲ្យជីវិតធ្វើឲ្យកម្លាំងកាយកម្លាំងជីវិតរបស់ជានឹងទទួលបានជោគជ័យមួយកម្រិតទៀតធ្វើឲ្យមានការជឿជាក់លើជីវិតរបស់ខ្លួនឯងហ្នឹងគឺមួយកម្រិតទៀតនឹងគឺជាចំណុចទី24គឺ help others បើសិនជាចង់ឲ្យមានការជឿជាក់លើខ្លួនឯងនឹងគឺត្រូវជួយអ្នកដទៃគឺត្រូវជួយអ្នកដទៃនៅពេលដែលយើងចង់ឲ្យមានការជឿជាក់លើខ្លួនឯងនៅពេលដែលយើងចង់កសាងនូវទំនុកទុកចិត្តឲ្យខ្លួនឯងនៅពេលដែលយើងចង់ឲ្យខ្លួនឯងកាន់តែខ្លាំងកាន់តែមានប្រជាប្រិយភាពនេះគឺយើងត្រូវជួយអ្នកដទៃសូមជម្រាបថាចង់បានជោគជ័យត្រូវជួយអ្នកដទៃឲ្យជោគជ័យសិនគ្រប់ព្រះទាំងអស់គឺគេដឹងអំពីកលិះនឹងព្រះយេស៊ូវគាត់ប្រកាសថាគាត់នឹងកើតមកដើម្បីជួយមនុស្សចា៎នៅពេលដែលគាត់ជួយអ្នកដតីគឺអ្នកដតីនឹងជួយគាត់ឲ្យខ្លាចទៅជាព្រះនឹងហើយព្រះពុទ្ធក៏អញ្ចឹងដែរនៅពេលដែលព្រះពុទ្ធលោកហេតុនឹងបានប្រាស់ដឹងនឹងព្រះពុទ្ធក៏បានប្រកាសដែរថាព្រះអង្គគឺប្រកបដោយមហាករុណាធិគុណគឺព្រះអង្គកាត់មកគឺដើម្បីជួយអ្នកដតីនឹងដើម្បីឲ្យសត្វដតីនឹងឆ្លងផុតអំពីសេចក្តីទុក្ខទាំងឡាយព្រះអឡោះក៏អញ្ចឹងដែរនៅពេលដែលព្រះទាំងឡាយប្រកាន់ខ្លួននៅពេលដែលព្រះទាំងឡាយថាកើតមកដើម្បីជួយអ្នកដតីនឹងគឺអ្នកដតីជួយព្រះដើម្បីឲ្យព្រះនឹងខ្លាចទៅជាព្រះនឹងឯងអស់លោកអ្នកស្ដាប់ជាទីគោរពយើងប្រហែលជាពិបាកជឿក៏ប៉ុន្តែវាតោះតែមានការហ្វឹកហាត់វាតោះតែមានការហ្វឹកហាត់វាតោះតែមានការ train វាតោះតែមានការ coach ការបង្វឹកខ្លួនប្រាណរបស់ជាងនឹងការបង្វឹកផ្លូវចិត្តរបស់ជាងការបង្វឹកទឹកចិត្តរបស់ជាងនឹងឲ្យកាន់តែខ្លាំងឡើងឲ្យកាន់តែបកាយឡើងឲ្យកាន់តែស៊ូឡើងឲ្យកាន់តែអត់ធ្មត់ឡើងទើបយើងដឹងអំពីអានុភាពនៃការជួយអ្នកដតីនេះនៅពេលដែលយើងជួយអ្នកដតីប្រកបដោយទឹកចិត្តរបស់យើងនេះប្រកបដោយភាពស្មោះត្រង់របស់យើងនេះនៅពេលដែលយើងជួយឲ្យគេជោគជ័យជួយឲ្យគេបកាយជួយឲ្យគេអស្ចារ្យយើងមានចិត្តចង់ជួយអ្នកដតីនឹងគឺធ្វើឲ្យយើងនឹងកាន់តែមានកម្លាំងថែមទៀតកាន់តែមានភាពជឿជាក់លើខ្លួនយើងបន្ថែមទៀតសំជាតិនិករបស់ព្រះទៅប្រាតិចនិករបស់ព្រះទាំងឡាយនៅក្នុងលោកនឹងទៅប្រាកាន់តែជួយអ្នកដតីគឺកាន់តែមានប្រជាប្រិយភាពកាន់តែជួយអ្នកដតីកាន់តែជួយអ្នកដតីនឹងអ្នកដតីកាន់តែជួយពួកគាត់នឹងឲ្យខ្លាចទៅជាព្រះនឹងឯងការដែលយើងជួយអ្នកដតីនឹងណាកូនត្រែនចា៎ការដែលយើងជួយអ្នកដតីនឹងគឺធ្វើឲ្យអ្នកដតីនឹងកំពុងតែដើរតាមយើងហើយយើងកំពុងតែដឹកនាំអ្នកដតីយើងកំពុងតែរៀននៃភាពជាអ្នកដឹកនាំនឹងដោយអត្តនោម័តយើងកំពុងតែរៀនធ្វើជាអ្នកដឹកនាំនឹងដោយស្វ័យប្រវត្តិតែម្ដងនៅពេលដែលយើងដឹកនាំអ្នកដតីនៅពេលដែលយើងជួយអ្នកដតីហ្នឹងណាចាហើយយើងមានអារម្មណ៍ថាវ៉ាវហេតុអីបានគេស្ដាប់យើងហេតុអីបានជាគេគោរពយើងហេតុអីបានជាគេឲ្យតម្លៃយើងពីព្រោះយើងជួយគេហ្នឹងឯងនៅពេលដែលយើងជួយគេនៅពេលដែលយើងផ្ដល់កម្លាំងចិត្តឲ្យគេនៅជិតនៅពេលដែលយើងគ្រប់គ្រងគេហ្នឹងគឺគេចាប់បានសុខចិត្តជាមួយយើងនៅឯហើយគេឈឺយើងគេ support យើងគេគ្រប់គ្រងយើងហើយយើងថាវ៉ាវខ្ញុំនេះអស្ចារ្យមែនទែនគេស្រឡាញ់ខ្ញុំហើយវ៉ាវគេគ្រប់គ្រងខ្ញុំហើយវ៉ាវគេដើរតាមខ្ញុំហើយគ្រប់បែបយ៉ាងទាំងអស់គឺយើងមានមោទនភាពការជួយអ្នកដតី
គឺជាការសាងនៅទំនួលទុកចិត្តឲ្យខ្លួនឯងការជួយអ្នកដទៃគឺជាការសាងឲ្យខ្លួនឯងហ្នឹងគឺមានភាពជោគជ័យហ្នឹងគឺកាន់តែខ្លាំងចា៎ហ្នឹងគឺជាចំណុចទី24ចំណុចទី25ជាចំណុចចុងក្រោយចំណុចទី25គឺជាចំណុចចុងក្រោយនៃការអភិវឌ្ឍខ្លួននៃការកសាងនូវទំនុកទុកចិត្តលើខ្លួនឯងនឹងគឺជាការដែលយើងហ៊ានសម្ដែងហ៊ានបង្ហាញហ៊ានបង្ហាញនៅអីដែលយើងគិតថាត្រូវហើយនៅអីដែលយើងយល់ថាត្រូវហើយនៅអីដែលយើងយល់ថាវាមានប្រយោជន៍ហើយបើសិនជាយើងខ្វះនូវភាពក្លាហានបើសិនជាយើងមានភាពខ្មាស់អៀននឹងគឺជាកូនសោមួយដែលបិទយើងមិនឲ្យជោគជ័យឯងកូនសោដែលចាក់យើងនៅក្នុងលេខសម្ងាត់ដែលមិនឲ្យជោគជ័យនឹងគឺមាន2យ៉ាងនឹងឯងទីមួយគឺសេចក្តីខ្លាចទីពីរគឺការខ្មាស់អៀនសេចក្តីភ័យខ្លាចឬក៏ភាពភ័យខ្លាចនឹងការខ្មាស់អៀននឹងគឺជាសត្រូវនៃការអភិវឌ្ឍខ្លួនគឺជាសត្រូវនៃភាពជោគជ័យរបស់យើងនៅឯអញ្ចឹងគឺនៅពេលដែលយើងគិតថាត្រូវនៅពេលដែលយើងគិតថាមានប្រយោជន៍យើងគិតថាវាអស្ចារ្យវាគិតថាយើងគិតថាវាល្អសម្រាប់យើងហើយគឺយើងចាប់តាមហ៊ានសម្ដែងចិត្តដោយការពីមុនអីយើងចេះតែភ័យខ្លាចជាមួយទាំងចវាយរបស់យើងយើងទៅធ្វើការកលែងចវាយរបស់យើងអោបតាពងជំរាបសួរមេជំរាបសួរលោកថការជំរាបសួរលោកចវាយអត់ហ៊ានសម្ដែងនឹងការគិតឃើញរបស់យើងអត់ហ៊ានសម្ដែងនឹងការយល់ឃើញរបស់យើងយើងអត់ហ៊ានសម្ដែងចេញតែម្ដងចាប់ពីតែមើលទៅជួបមេជំរាបសួរចវាយសុខសប្បាយទេលោកប្រធានមានអីឲ្យខ្ញុំធ្វើឯងខ្ញុំធ្វើបានល្អឯងលោកប្រធានខ្ញុំគិតថាធំចេះមានប្រយោជន៍ចេះលោកប្រធានខ្ញុំគិតថាអាចរកប្រាក់ចំណូលឲ្យក្រុមហ៊ុនរបស់លោកប្រធានបានខ្ញុំគិតថាបង្កើនប្រាក់ចំណូលខ្ញុំគិតថាអ្នកដតីនឹងមកទិញផលិតផលឲ្យក្រុមក្រុមហ៊ុនរបស់យើងចាប់តាមហ៊ាននិយាយអញ្ចឹងឡាតែពីមុនជាងខ្មាស់អីណាឃើញស្រីស្អាតទេជាងអត់ហ៊ាននិយាយទេឃើញស្រីស្អាតដូចកុនត្រេនអីណាគឺអត់ហ៊ានអ៊ីនអ៊ីនអ៊ីនចាប់ពីធ្វើទៅកុំខ្លាច1 2 3ចូលទៅមក1 2 3សួស្ដីបងស្រីគឺចាប់បានសក្ដិអញ្ចឹងណ៎ចាប់បានសក្ដិ1 2 3 1 2 3ចាប់បានសម្ដែងនៃការគិតឃើញរបស់យើងចាប់បានសម្ដែងនៅអីដែរយើងគិតថាត្រឹមត្រូវយើងគិតថាមានប្រយោជន៍គឺយើងចាប់បានហ៊ានសម្ដែងឡើងយើងចាប់បានហ៊ានបញ្ចេញឡើងយើងចាប់បានបញ្ចេញខ្លួនយើងទៅឡើងនៅពេលនឹងអាភិបខ្លាហានរបស់យើងវាកាន់តែចូលមកអាភិបជោគជ័យរបស់យើងគឺកាន់តែកើតឡើងមួយកម្រិតទៀតមួយកម្រិតទៀតសូមសរុបសេចក្តីទាំង25កន្លឹះហ្នឹងទាំង25រូបមន្តហ្នឹងគឺខ្ញុំបានធ្វើបទអត្ថាធិប្បាយមកជាច្រើនមកហើយតទៅទៅនឹងចំណុចទី1រហូតដល់ចំណុចទី25ហ្នឹងចំណុចទី25នោះគឺជាកន្លឹះពិសេសមែនតើសម្រាប់ឲ្យអស់លោកអ្នកស្ដាប់ដែលកំពុងតែតាមបានស្ដាប់នៅកម្មវិធីរបស់ខ្ញុំនេះគឺយកទៅហ្វឹកហាត់នៅក្នុងជីវិតហ្នឹងឲ្យកាន់តែមានប្រសិទ្ធភាពឡើងឲ្យកាន់តែមានភាពជោគជ័យឡើងឲ្យកាន់តែបានលឿនច្រើនឡើងឲ្យអង្គភាពរបស់លោកអ្នកឲ្យស្ថាប័នរបស់លោកអ្នកឲ្យក្រុមគ្រួសាររបស់លោកអ្នកឲ្យជីវិតរបស់លោកអ្នកនឹងកាន់តែមានភាពជឿជាក់កាន់តែមានភាពសុខដុមរមនាកាន់តែមានសេចក្តីសុខនៅក្នុងជីវិតរបស់យើងបើសិនជាយើងយកគន្លឹះទាំង25ប្រការនោះទៅអនុវត្តហើយសូមជម្រាបថាអ្នកដែលកំពុងតែធ្វើអត្ថាធិប្បាយនេះគឺតែងតែហ្វឹកហាត់ជាប្រចាំតែងតែហ្វឹកហាត់នៅចំណុចទាំង25នឹងជាប្រចាំរហូតដល់ខ្ញុំចាំស្ទាត់មាត់ទៅហើយចំណុចទាំង25ប្រការនោះគឺខ្ញុំចាំស្ទាត់មាត់ទៅហើយគឺខ្ញុំគ្រាន់តែបិទភ្នែកគឺខ្ញុំគិតឃើញតែចំណុចនេះថាត្រូវហ្វឹកហាត់បែបម៉េចហ្វឹកហាត់បែបម៉េចគឺដោយសារតែខ្ញុំហ្វឹកហាត់ទៅវាខ្លាចទៅជាទម្លាប់វាខ្លាចទៅជាការចាំទៅហើយគឺខ្ញុំមិនមែនអានទ្រឹស្ដីខ្ញុំមិនមែនបកកាត់ទ្រឹស្ដីហើយស្រាប់តែខ្ញុំបលែងចោលមែននេះគឺខ្ញុំចាប់ប្រាំនិយាយចាប់ប្រាំហ្វឹកហាត់រាល់ថ្ងៃវាធ្វើឲ្យខ្ញុំនឹងវាចាំបានដោយសារតែខ្ញុំនឹកឃើញអំពីការហ្វឹកហាត់ខ្ញុំនឹកឃើញអំពីលទ្ធផលពីប្រយោជន៍ពីភាពជោគជ័យពីឱកាសដែលវាកើតមកអំពីការហ្វឹកហាត់នៅកន្លឹះទាំង25ប្រការហ្នឹងកន្លឹះទាំង25ប្រការហ្នឹងណាកូនត្រេនចាអត់មានសាលាតាបង្រៀនអត់មានគ្រូសាស្ត្រណាបង្រៀនអត់មានគ្រូណាបង្រៀនក្រៅអំពីកម្មវិធីដាំជីវិតទេសូមធានាតែម្ដងថាបើសិនជាលោកអ្នកតាមដានស្ដាប់នៅកម្មវិធីដាំជីវិតបើសិនជាលោកអ្នកតាមដាន
ស្ដាប់នៅនេះដែលចេញមកពីកម្មវិធីដាំដាំជីវិតនេះឬក៏អានសភៅកម្មវិធីដាំដាំជីវិតនេះគឺខ្ញុំធានាតែម្ដងនៅមានការអភិវឌ្ឍខ្លួននិងកាន់តែមានការជឿជាក់លើខ្លួនឯងតែម្ដង